Yeah. No, it's on Facebook. On Facebook now. Hello, hello. ឮសូរខ្ញុំច្បាស់ទេ?សូមជួយប្រាប់ផង Okay, សាក់សំឡេងឮច្បាស់ទេ? Hello, hello. Hello, hello. ឮសូរច្បាស់ទេ? អរគុណអរគុណបាទសូមអរគុណសូមអរគុណបាទបាទសូមអរគុណលោកអ្នកប្រុសស្រីអផល្លៈខ្ញុំទើបនឹងក្រោកពីសម្រាកតាបាទខ្ញុំសម្រាកហើយខ្ញុំក្រោកពីសម្រាកទៅក៏អត់មានការអីធ្វើវល់វល់វល់ខ្លាំងពេកបាទអញ្ចឹងទៅមកធ្វើ show ណាបាទនិយាយពីសត្វប្រែតបាទនេះនឹងថ្លាថ្លែងពីសត្វប្រែតណានេះនឹងថ្លាថ្លែងពីសត្វប្រែតសត្វប្រែតដេរិឆានណានៅពេលដែលវាខានបានស៊ីចំណីចំណុកប្រែតនឹងវាឃ្លានដល់ប្រែតនឹងវាឃ្លានវាក៏ព្យាយាមបង្កើតនៅរឿងណាដែលអត់អៀនខ្មាស់ដើម្បីផ្សព្វផ្សាយតាមណាបកប្រដាប់បំពងសម្លេងតោផ្លោកណាអញ្ចឹងខ្ញុំនឹងនិយាយអំពីណាសត្វប្រែតសត្វប្រែតនេះណាវាតែងតែខំប្រឹងប្រែងបំពងសម្លេងតាមប្រដាប់បំពងសម្លេងតោផ្លោកតាមបីណាបំផុសបំផលនៅរឿងរ៉ាវតែទោះបីជាយ៉ាងណាក៏ដោយក៏សត្វប្រែតនេះខំប្រឹងបំផុសបំផុលប៉ុណ្ណាក៏មិនអាចធ្វើឲ្យ
ប្រជាជនខ្មែរជឿតាមពួកប្រែតពួកនរកនេះដែរតាសត្វប្រែតដំបងវានិយាយថាស្រុកខ្មែរយើងនឹងយួនលេបបាត់ហើយណាយួនលេបបាត់ហើយបងប្អូនដែលល្វិចល្វិចនៅក្នុង live show ជាមួយខ្ញុំនេះណាគឺបងប្អូននឹងคลายទៅជាយួនអស់លីងរួមទាំងរូបខ្ញុំផងคลายទៅជាយួនអស់ទៅហើយណាបាទហ្នឹងគឺសត្វប្រែតបាទហើយប្រែតហ្នឹងក៏មានចូលមកមើល show យើងដែរប្រែតដែលចូលមកមើល show យើងដូចជាអាប្រែតមួយឈ្មោះជាងដែកដាក់ឈ្មោះคลายคลายជាដើមហ្នឹងគឺជាពួកសត្វប្រែតសត្វនរកដែលវារស់នៅវាស៊ីទឹកអាចស៊ីទឹកនោមស៊ីសំរាមណាស៊ីសំអុយណាស៊ីរបស់រលួយនៅក្នុងប្រទេសកម្ពុជាយើងហើយសត្វប្រែតវាអត់ចេះអរគុណប្រទេសកម្ពុជាយើងទេវាអត់ចេះអរគុណខ្មែរយើងដែលខំប្រឹងកសាងនឹងការពារស្រុកទេហើយមេប្រែតវាឃើញលុយធ្លាក់ទាំងលានបាទណាស់មិនដឹងដែរក្មួយអឺលើកនេះខ្ញុំកំពុងតែអឺ show តាម laptop ពីព្រោះភ្នែកខ្ញុំវាអន់ខ្ញុំ show laptop ខ្ញុំអាចសរសេរបានណាបាទខ្ញុំអាចសរសេរបានបាទអញ្ចឹងមេប្រែតដែលវាមានតែនំប៉័ងក្រៀមវាឃើញលុយធ្លាក់ទាំងលាននៅស្រុកខ្មែរដោយសារសេចក្តីសប្បុរសរបស់សប្បុរសជនខ្មែរដើម្បីស្រាក់លុយជួយគ្នាទៅរកទិញវ៉ាក់សាំងយកមកចាក់ការពារកូវីដ -19 ហើយនឹងដើម្បីការពារខ្លួនកុំឲ្យសត្វប្រែតវាមករំខានណាណាអាមេប្រែតស៊ីនំប៉័ងក្រៀមណារត់ប្រាសអាយុនៅស្រុកប្រាំងអាមេប្រែតស៊ីនំប៉័ងក្រៀមរត់ប្រាសអាយុណានៅស្រុកប្រាំងអានេះមេព្រុះបកាយខាងចណែនចង់ឲ្យគេសែនប្រេនតែអបកាច់នឹងអត់បានស៊ីយូហើយពីព្រោះកូវីដ -19 ធ្វើឲ្យវាអខានណានឹងគឺអាប្រែតខំប្រឹងព្រុះណាណាព្រួយចិត្តណានៅស្រុកប្រាំងស៊ីនំប៉័ងក្រៀមណាបងប្អូនដឹងថាខ្ញុំនិយាយពីអាមេប្រែតណាហើយណាអាមេប្រែតនឹងវាខំនិយាយវាលើកពីអាចកំបាំងនៃលុយសប្បុរសធម៌ដែលចូលទិញវាក់សាំងណាលោកអ្នកបាទណាខ្ញុំអត់មានបាត់ផងអត់មានបាត់ផងបងប្អូនតតៃបងប្អូនតតៃសរសេរខ្ញុំឃើញហ្នឹងយិនចត្រាណារត់រត់សួនឡាត់អសាវីសៅជុនវិរៈណាអអត់ធុញទេជុនវិរៈបុតអត់ធុញទេខ្ញុំអត់មានជេរប្រែទេខ្ញុំរំលឹកបងប្អូនប្រុសស្រីជុនរួមជាតិឲ្យស្គាល់អាប្រែតណាប្រេះពោះនៅស្រុកប្រាំងស៊ីនំប៉័ងក្រៀមឲ្យបងប្អូនស្គាល់វាថាប្រែតនេះគឺប្រែតដេរេឆានប្រែតនរកដែលបំផ្លាញជាតិដែលតាមបំបែកជាតិហើយជាប្រែតដែលវាព្រុះថាប្រទេសខ្មែរយើងនឹងคลายទៅជាយួន
បងប្អូនព្រិចព្រិចដែលសរសេរមកព្រូព្រូនេះគឺសត្វតយួនណាអានឹងឈ្មោះវាអាប្រែតខំប្រឹងព្រុសណាព្រោះវាប្រេះពោះវានៅស្រុកប្រាំងស៊ីនំប៉ាំងក្រៀមណាបងប្អូនអញ្ចឹងស្គាល់ប្រែតណាស្គាល់នរោស្គាល់ដេរិឆានឲ្យច្បាស់ណាបងប្អូនមិនបានជេរវាទេពីព្រោះវាប្រែតមែនណាវាប្រែតមែនណាវាប្រែតមែនខ្ញុំជម្រាបឥឡូវនេះខ្ញុំនិយាយរឿងព្រេងមួយណាអំពីសត្វប្រែតណាខ្ញុំនិយាយរឿងព្រេងមួយអំពីសត្វប្រែតជូនបងប្អូនប៉ុន្តែដំបូងចង់និយាយពីរឿងប្រែតវាព្រោះណាប្រែតវាព្រោះពីព្រោះវាព្រួយចិត្តនៅពេលដែលវាព្រួយចិត្តពីព្រោះវាចង់ប្រេះពោះវាចង់ប្រេះពោះវាឃើញលុយទាំងលានណាវាសែនព្រੂដល់វាសែនព្រੂវារអ៊ូថាជាអំពើពុករលួយបើសិនណាជាចិញ្ចូនលុយនឹងតែឲ្យអាប្រែតខំព្រੂវាប្រេះពោះវាអត់និយាយថាពុករលួយទេណាពីព្រោះអាប្រែតនឹងវាព្រួយណាអានឹងអញ្ចឹងណាអានឹងអញ្ចឹងអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំនិយាយរឿងប្រែតនឹងគឺណាខ្ញុំនិយាយរឿងប្រែតនឹងគឺអញ្ចឹងណាលោកអ្នកប្រុសស្រីត្រូវជ្រាបណាពួកអាប្រែតអស់ហ្នឹងវាថាលុយដែលចូលសប្បុរសណាសប្បុរសហ្នឹងវាជាលុយពុកលួយតែដូចផែនវណ្ណៈនិយាយអញ្ចឹងផែនវណ្ណៈនិយាយថាហីអានេះអាមួយនេះអស់ចាណាផែនវណ្ណៈឡើងចង់ផែនវណ្ណៈនិយាយខ្ញុំឃើញផែនវណ្ណៈនិយាយថាផែនវណ្ណៈនិយាយចង់សើចណាហើយបងប្អូនមើលមុខណាពួកអាខ្សែព្រុសដែលជាកូនចៅរបស់អាប្រែតណាដែលវានៅស្រុកប្រាំងវាស៊ីនំប៉ាំងក្រៀមណាពួកអាខ្សែព្រុសអស់ហ្នឹងណាណាអត់មានការអីធ្វើទេបងប្អូនសប្ដងៃអត់មានការអីធ្វើទេរកទំនុករិះគន់រកទំនុកបង្កើតរឿងណារកទំនុករិះគន់រកទំនុកបង្កើតរឿងចំពោះប្រទេសជាតិជាទីស្រឡាញ់ជាទីស្នេហារបស់យើងនឹងអត់បានបើអញ្ចឹងតែឥឡូវវាកំពុងតលវលយកគូតរបស់ចេមប្រៃណាណាដែលវាឃើញព្រិលព្រិលណាវាខំប្រឹងលិតគូតរបស់ចេមប្រៃហើយបងប្អូនដឹងនេះចេមប្រៃជាពួកម៉ាក់របស់ចេមសុកណាណាទាំងស្រីទាំងប្រុសខំប្រឹងលិតគូតចេមប្រៃណាពេលព្រោះចេមប្រៃវាជាមិត្តភក្តិរបស់ចេមសុកបាទចេមសុកជាមិត្តភក្តិរបស់ចប់សេមណាបងប្អូនដឹងទេអញ្ចឹងតែវាឃើញគូតរបស់ចេមប្រុយព្រិលព្រិលវាខំប្រឹងលិតណាថ្ងៃមិញខ្ញុំមិនដឹងវានិយាយអីទេមានអាមួយដាក់ឈ្មោះសាច់ត្រជាក់ណាមានអាមួយគេដាក់ឈ្មោះគេសាច់ត្រជាក់អូយមុខដូចយូកូនបងប្អូនមុខដូចយូកូនមកចាញ់វិភាកណាមុខដូចយូកូនចាញ់វិភាកបងប្អូនគេខំប្រឹងវិភាកចេមប្រុយអើយអស់ចាណាឈ្មោះវាអាសាច់ត្រជាក់បងប្អូនដឹងសាច់ត្រជាក់មានន័យថាម៉េចទេអាខ្មោចណាអាមនុស្សសាច់ត្រជាក់គឺអាខ្មោចណាមនុស្សខ្មោចខ្មោចសាច់ត្រជាក់ណាបងប្អូនណាព្រោះវាអត់វិញ្ញាណណាណាមុខដូចយូកូនយ៉ាងហ្នឹងខំប្រឹងណាខំប្រឹងយកកកូតចេមប្រុយទៅវិភាកនៅក្នុង live show
ឥឡូវនេះចេញប្រុយសុបាយឡើងខ្លាយទៅជាតួឯកនៅក្នុងចំណោមពួកអាមេប្រុសដែលមានមេវាឈ្មោះអាប្រែតដាក់មេប្រូចទៅនៅស្រុកប្រាំងស៊ីនំប៉័ងក្រៀមអាក្រុមនេះឥឡូវនេះអស់មានអីយកមករករឿងសម្ដេចហ៊ុនសែនអស់មានអីយកមករករឿងប្រទេសកម្ពុជាជាទីស្រឡាញ់ជាទីស្នេហារបស់យើងក៏វាយកកកូតខ្ញុំឃើញព្រិលព្រិលហ្នឹងណាវាយកកកូតខ្ញុំឃើញព្រិលព្រិលហ្នឹងវាលិតវាលិតទៅឡៃសូអាមួយឈ្មោះសាច់តជាណាតែមុខដូចជាកោងអញ្ចឹងមុខដូចជាកោងអញ្ចឹងអើបើសិនណាខំប្រឹងខំប្រឹងវិភាកដឹងវិភាកអីទៅអើយលោកពួកម៉ាក់ចេមសុកមានអីឲ្យវិភាកលោកហើយលោកអញ្ចឹងណាបាទឥឡូវនេះណាពួកនឹងវាក្លៀនវាញ័រចាំប្រាប់វាថាហើយចុះសម្ដេចហ៊ុនសែនណាលោកអត់ទាំងមានប្រសាសន៍អីផងណាលុយហូរមកគ្រឹបគ្រឹបរាប់លានសាប់លានដុល្លារណាហើយចុះសម្ដេចហ៊ុនសែននេះលោកក៏មានថ្វីដៃនឹងកិត្តិយសអីក៏សម្បើមែបានជាប្រជាជនខ្មែរណាឥឡូវហ្នឹងណាទៅជាធ្លុងមួយប្រជាជនខ្មែរហ្នឹងទៅជាធ្លុងមួយណាទៅជាធ្លុងមួយណាទៅជាធ្លុងមួយដែលមិនអាចណាមិនអាចអ្នកណាបំបែកបានបាទអានោះអញ្ចឹងបាទហើយមើលអ្នកណាសួរខ្ញុំឯងខ្ញុំឆ្លើយសិនណាមើលខ្ញុំឆ្លើយសិនព្រោះខ្ញុំធ្វើ live show នេះដើម្បីសុបាយទេណាបាទដាក់ទៀនឲ្យសត្វប្រែតសត្វនរកនឹងបានណាជួបបនជួបកសលថ្ងៃក្រោយកើត500ជាតិនៅក្នុងប្រកបអាចបាទហើយបើសិនណាជាកើតនៅក្នុងប្រកបអាចសូមឲ្យកើតដោយគ្មានកែភេទពីព្រោះសត្វប្រែតសត្វនរកទាំង lain នេះចូលចិត្តនំគមស្រុកខ្មែរណាបាទជូតមាត់ស្អាតហើយបន្ទោសគេបាទមានអាខ្លះជាពាក់ថ្លៃទឹកដោះទៀតបាទអញ្ចឹងខ្ញុំមើលខមមិនសិនពីព្រោះឥឡូវធ្វើ live show តាម laptop អញ្ចឹងបាទធ្វើ live show តាម laptop អញ្ចឹងណាវាអាចមើលឃើញខមមិនបានប៊ុនប៉ាយបានសួរថាលោកបងសុំសួរអំពីតាស័កសៀងដែលបច្ចុប្បន្នដែលគាត់កំពុងរៀបចំប្រវត្តិសាស្ត្របើលោកបងមានពេលសិក្សាអំពីគាត់បានទេហើយជួយយកមកបំភ្លឺមិត្តអ្នកដល់ចង់សិក្សាអំពីប្រវត្តិសាស្ត្រកម្ពុជាពិតបាទបងសៀងសាក់បាទបងសៀងសាក់ខ្ញុំស្គាល់គាត់ដំបូងគាត់ដាក់រហស្សនាមសៀងសាក់អក្ករធើណាបងសៀងសាក់នៅរដ្ឋ Massachusetts បើបើកឡានពីខ្ញុំទៅវាប្រហែល6ម៉ោងទឹកចិត្ត7ម៉ោងពីដើមខ្ញុំនៅ New York បើកឡានប្រហែលជា4ម៉ោងព្រោះខ្ញុំបើកឡានយឺតបងសៀងសាក់ពីដើមគាត់ឈ្មោះសៀងសាក់អក្សរធើណាបងសៀងសាក់អក្សរធើនេះពីដើមជាចំណិតរបស់ព្រះដែកជគុណលោកសកួតហើយលោកអនិច្ចធម្មហើយដែកគុណសៅខូនដែលជាសង្ឃាធិបតីនៃសមាគមព្រះសង្ឃខ្មែរណានៃសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកណាណាព្រះអង្គសៅខូនលោកសកួតហើយហើយពីដើមបដូចផ្ដើមសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកហ្នឹងបងសៀងសាក់គាត់ដាក់រហស្សនាមថាសៀងសាក់អក្សរធើណាបងសៀងសាក់
ជាមនុស្សមានថ្មីមាត់ណាណាចេះអក្សរខ្មែរចេះនិយាយរៀបរាប់ណាណាអំពីធរអាអំពីកំណាបកាបឃ្លោងនិងប្រវត្តិសាស្ត្រខ្មែរមួយចំនួនជាពិសេសសាវតាដែលគាត់ល្បីល្បាញក្នុងការនិយាយប្រាប់បងប្អូនជនរួមជាតិច្រើននោះគឺសាវតាដែលគាត់និយាយអំពីខ្មែរក្រហមល្អខ្មែរក្រហមល្អណាបាទបងសៀងសាក់គាត់មានប្រសាសន៍អំពីខ្មែរក្រហមហ្នឹងចែកជា2ខ្មែរក្រហមមួយខ្មែរក្រហមល្អខ្មែរក្រហមមួយទៀតខ្មែរក្រហមអាក្រក់ណាខ្មែរក្រហមហ្នឹងមាន2កណៈបាទកណៈខ្មៅហើយនិងកណៈសនឹងបងសៀងសាក់គាត់ធ្លាប់និយាយមែនទេបុនពៅបុនពៅតាមែនមែនជួយប្រាប់ខ្ញុំឥឡូវខ្ញុំនឹងនិយាយបន្តពីបងសៀងសាក់បន្តិចជូនមែនទេមែនទេបងលោកប្អូនដែលសួរមែនទេស្អកមិនងាយហើយណាងាយប៉ណ្ណានឹកបងប្អូនជនរួមជាតិពេកហ្នឹងចេះខំប្រឹងធ្វើទៅអូខេឥឡូវសុំសេវាកម្មទឹកក្តៅណាសុំសេវាសុំសេវាកម្មទឹកក្តៅបើអាចច្បាច់ក្រូចឆ្មាណាតាមពិតក្រូចហ្នឹងគេហៅក្រូចឆ្មាល់ហើយវាព្រោះមានរោណាប៉ណ្ណាយើងអានតែក្រូចឆ្មាបាទអញ្ចឹងបាទសរុនជាបងសៀងសាក់គាត់មិនចាំជាខ្មែរក្រហមទេថាគាត់ខ្មែរក្រហមក៏បានប៉ុន្តែគាត់ខ្ញុំមិនថាគាត់អញ្ចឹងខ្ញុំថាគាត់ជាប្រជាជនដាច់ខាតនិយាយចេះវិញគាត់មិនមែនយោធាទេបងសៀងសាក់គាត់គេហៅថាប្រជាជនដាច់ខាតណាពីព្រោះនៅក្នុងសម័យនោះវាមានប្រជាជន17មេសាគេហៅថាប្រជាជនថ្មីហើយមានប្រជាជនចាស់គឺប្រជាជននៅក្នុងតំបន់រំដោះហើយបងសៀងសាក់ហ្នឹងគេហៅថាជាប្រជាជនដាច់ខាតដែលបានទទួលការបំពាក់បំពន់តាមមនោគមវិជ្ជាថ្លៃថ្លាក្រហមឆ្អិនឆ្អៅហើយបងសៀងសាក់គាត់បានចូលធ្វើណាកិច្ចការនៅក្នុងក្រមពាណិជ្ជបាទអាហ្នឹងណាបាទអូសរុនជាអើយសម្ដីថ្មីមាត់របស់ខ្ញុំតែងតែអញ្ចឹងណាខ្ញុំរៀបរាប់បានឲ្យយល់ជូនណាលោកសរុនជាសូមអភ័យទោសលោកសរុនជាយល់ហើយខ្ញុំនិយាយសប្ដាហ៍ថ្ងៃនេះខ្ញុំនិយាយដើម្បីខ្មែរយើងរួបរមគ្នាអញ្ចឹងណាខ្ញុំប្រើសំនួនវោហាសាសដើម្បីខ្មែរយើងរួបរមគ្នាកុំឲ្យសัตว์ប្រែតសัตว์នរកសัตว์ដេរិឆានវាអូសទាញបានណាបាទនៅខាងខ្ញុំបច្ចុប្បន្នម៉ោង 8:42 នាទីវេលាយប់ថ្ងៃច័ន្ទត្រូវនៅថ្ងៃទី14ខែធ្នូឆ្នាំ2020អញ្ចឹងបន្តទៅរឿងបងសៀងសាក់បន្តិចបងសៀងសាក់ហ្នឹងគាត់ពូកែសម្ដីថ្មីមាត់ហើយសេចក្តីអធិប្បាយរបស់គាត់នឹងគួរជាទីចាប់ចិត្តដិតអារម្មណ៍ណាខ្ញុំអត់ដែលបានជួបគាត់ផ្ទាល់ទេខ្ញុំទៅ Low Massachusetts អីខ្ញុំមិនដែលបានជួបគាត់ទេណាមិនដែលបានជួបគាត់ទេនិយាយឲ្យឃើញទៅ
ប៉ុន្តែខ្ញុំធ្លាប់ស្ដាប់គាត់និយាយតាម YouTube បាទបាទគាត់ស្ដាប់អរគុណសារាច័ន្ទមានប្របាក់អីឥឡូវហ្នឹងអា laptop នេះគេឲ្យខ្ញុំបិទណាគេឲ្យខ្ញុំបិទសត្វនរោអញ្ចឹងខ្ញុំកាន់តែបិទសត្វនរោទៅចប់ហើយមានប្របាក់អីណាគេបិទបិទតែមិនមែន block ទេណាបិទទៅបងប្អូនយើងអត់រំខានទេហើយខ្ញុំហ្នឹងក៏អត់រំខានដែរណាបាទធម្មតាទេប្រែតឯងប្រែតអើយបាទប្រែតកៅប្រែតកៅជាលេនណាណាប្រែតឯងមិនសុខសានប្រែតឯងតែងតែមករស់រឿងអួរអញ្ចឹងឯងហ្នឹងធម្មតាអញ្ចឹងវិលទៅបងសៀងសាក់វិញបាទបងសៀងសាក់គាត់បើតាមសម្ដីរៀបរាប់របស់គាត់គាត់បានคลายទៅជាប្រជាជនណាដាច់ខាតដែលប្រជាជនដាច់ខាតហ្នឹងគាត់បានត្រូវគេយកទៅធ្វើការនៅក្នុងក្រមពេនិចក្រមពេនិចណាបាទតែក្រមពេនិចនៅក្នុងក្រមពេនិចដែលពីដើមឡើយមកហ្នឹងមានកម្មាភិបាលពេនិចនៃគណៈរដ្ឋមន្ត្រីរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យណាបាទគាត់នៅខាងពេនិចគាត់នៅខាងពេនិចបើតាមខ្ញុំចាំគាត់នៅក្រោមមេកម្មាភិបាលនៃខ្មែរក្រហមនឹងឈ្មោះលោកកុយធួនលោកកុយធួនក្រោយមកគេបានចាប់កុយធួននឹងយកមកដាក់ធ្វើទេរនកម្មឲ្យសម្លាប់ចោលនៅឯគុកទួលស្លែងបងសៀងសាក់គាត់លើករឿងហ្នឹងគាត់ធ្លាប់ធ្វើការនៅក្នុងក្រមពេនិចហ្នឹងបងសៀងសាក់មានជំនឿថាបងសៀងសាក់គាត់មានជំនឿថានៅក្នុងសម័យរបបខ្មែរក្រហមហ្នឹងមានខ្មែរក្រហមនិកាយសនិងមានខ្មែរក្រហមនិកាយខ្មៅហើយគាត់និយាយថាដែលអត់បាយកាហាយទឹកហ្នឹងណាមិនមែនដោយសារខ្វះអង្គទេមិនមែនដោយសារខ្វះស្រូវអង្គដោយសារដឹកស្រូវអង្គទៅស្រុកចិនទេណាគាត់ហាក់ដូចជាឲ្យតម្រុយថាស្រូវអង្គដែលបានបាត់បង់ហ្នឹងដោយសារខ្មែរក្រហមនិកាយខ្មៅហ្នឹងដឹកយកទៅឲ្យយួនគាត់និយាយអញ្ចឹងណាគាត់ឲ្យតម្រុយអញ្ចឹងខ្ញុំសូមបំភ្លឺត្រង់ហ្នឹងបងកុយធួនក៏អត់បានចោះធ្វើស្រែដោយខ្ញុំហើយគាត់មិនបានសិក្សាទិដ្ឋភាពជាក់ស្ដែងក្រោយសម័យខ្មែរក្រហមទេណាបន្ទាប់មកទៀតគាត់អត់បានលើកទៅនុបជីកបលាយលើកភ្លឺស្រែអត់បាយកាហាយទឹកចែកបបោដោយខ្ញុំណាហើយអត់បានបងសៀងសាក់គាត់អត់បានធ្លាក់ខ្លួនរហូតដល់ស៊ីកូនកណ្ដុលស្ងោដោយខ្ញុំទេខ្ញុំធ្លាប់ស៊ីកូនកណ្ដុលស្ងោមិនតាន់បើកភ្នែកណាអញ្ចឹងទៅខ្ញុំឆ្ងល់នឹងខ្មែរក្រហមហ្នឹងខ្ញុំអត់វិនិច្ឆ័យតាមរបៀបបងសៀងសាក់ទេតែទស្សនៈខុសគ្នានឹងបងទៀងសៀងសាក់ខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តបញ្ចេញនៅទស្សនៈបញ្ចេញនៅគំនិតតែអត់ចេះជេរប្រចោលឧទាហរណ៍ថាខ្ញុំមិនព្រមជាមួយបងសៀងសាក់រឿងអីមួយខ្ញុំមិនទៅឌីលថ្មេះគាត់ទេណា
ចេមសុកប្រែបញ្ញាមិនមែនបាទផ្សាដោយពួកអាចង្រៃដែលមកជេរខ្ញុំទេណាពួកអាបាទផ្សាបាទគុកបាទបង្គន់អស់នេះវាអត់មានបញ្ញាអញ្ចឹងខ្ញុំលើកបងសៀងសាក់មកនិយាយអត់មានតេះដៀលគាត់ទេគឺគោរពគាត់ជាខ្មែរម្នាក់អញ្ចឹងអញ្ចឹងសង្ឃឹមថាបងសៀងសាក់គាត់លើគាត់មានសទ្ធាជ្រះថ្លាក្នុងរឿងហ្នឹងយ៉ាងខ្ញុំនិយាយបន្តិចបងសៀងសាក់គាត់យល់ថាកម្មាភិបាលនិកាយអាក្រក់ខ្មែរក្រហមហ្នឹងបំផ្លាញស្រូវបំផ្លាញស្រែឬក៏ដឹកអង្គរហ្នឹងទៅឲ្យយួនគាត់ថាគាត់នៅធ្វើការនៅកំពង់ផែកំពង់សោមមិនឃើញគេដឹកអង្គរទៅឲ្យចិនទេណារឿងនេះខ្ញុំសូមជម្រាបថាបងសៀងសាក់គាត់ដឹងមិនអស់ណាតំណែងបាទបាទបងសៀងសាក់គាត់ដឹងមិនអស់អឺផលិតផលនិងរបស់មួយចំនួនដឹកយកទៅឲ្យចិនគឺដឹកពិតមែនណាហើយបងសៀងសាក់គាត់ជាកម្មាភិបាលពាណិជ្ជប៉ុន្តែគាត់មិនមែនជាគាត់ជាសមាជិកនៃគណៈពាណិជ្ជតែគាត់មិនមែនធ្វើការនៅកំពង់ផែចំទួទេអញ្ចឹងគាត់អត់ដឹងទេគាត់អត់ដឹងទេបាទខ្ញុំសិក្សាអំពីវិក័យប័ត្រខ្មែរក្រហមណាវិក័យប័ត្រខ្មែរក្រហមគេផ្ញើមកការិយាល័យ807គេហៅមន្ទីរ807មន្ទីរមជ្ឈិមណាខ្ញុំសិក្សាវិក័យប័ត្រហ្នឹងខ្ញុំដឹងថាដឹកអីយកទៅចិនតែរឿងដែលថាខ្មែរអត់បាយសម័យហ្នឹងហើយមានការចោទប្រកាន់ថាដឹកស្រូវដឹកអង្ករណាដឹកស្រូវដឹកអង្ករយកទៅឲ្យចិនបានជាខ្មែរអត់បាយមែនទេមែនទេខ្មែរអត់បាយសម័យហ្នឹងចាន់ធូនណាហើយចូលបើគ្នាចាស់ហ្នឹងធ្វើម៉េចហើយទៅងើបពីដេកផងណាហើយកូនឯងអត់ចេះចាស់ទេសោកមកគ្នាវាចាស់ធ្វើម៉េចណាគ្នាមានបវរកញ្ញាស្រាតឯណាកូនមានដែលចែងចាក់ដុំឯណាគ្នាមនុស្សចាស់អញ្ចឹងបងសៀងសាក់គាត់អត់ដឹងណាកាលនោះដែលវាខ្វះបាយខ្វះទឹកណាដែលវាខ្វះបាយខ្វះទឹកស៊ីបបររាវកាក្លុកហ្នឹងវាមកអញ្ចេះទេវាមកអំពី economic management វាមកអំពីការចាត់ចែងអឺសេដ្ឋកិច្ចរបស់ប៉ុលពតនឹងវាខុសណាបងប្អូនត្រូវដឹងមិនមែនគេដឹកយកទៅឲ្យចិនហ្នឹងវាអស់បាយអស់អង្ករយើងរហូតដល់លហេមលហាមទេណាផលិតផលនឹងរបស់របរដែលដឹកទៅឲ្យចិនមានស្រូវអង្ករពោតសណ្ដែកមួយចំនួនដែលដឹកយកទៅសងពពុះខ្មែរក្រហមខ្ចីចិន1000លានណារឿងខ្ចីអីដតៃខ្ញុំមិនដឹងទេណារឿងខ្ចីអីដតៃខ្ញុំមិនដឹងទេប៉ុន្តែគាត់ដឹងច្បាស់ហ្នឹងគឺដឹងដែលខ្ចីធំហ្នឹងគឺ1000លាន1000លានហ្នឹងគឺមានតំណែងបាទមានតំណែងគេសម្ផនហ្នឹងអ្នកទៅធ្វើដឹកនាំគណៈប្រតិភូទៅសុកចិនហើយចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងដែលចិនឧបត្ថម្ភខ្មែរក្រហមកាលហ្នឹង1000លានតែមិនមែនលុយទេព្រោះខ្មែរក្រហមវាអត់ចាយលុយគឺចិនឧបត្ថម្ភខ្មែរក្រហមតាមរយៈបើកបេឡានៅហុងកុងនៅអាយ៉ង់ទីននៅប្រទេសមួយចំនួននៃបណ្ដាញរបស់ចិនហើយនឹងឧបត្ថម្ភនៅផោះភៀនៅគ្រឿងសពាវុធ
និងឧបករណ៍កសិកម្មណាជាទឹកប្រាក់ចំនួនហ្នឹង1000លានបាទនឹងខ្ញុំមានឯកសារហ្នឹងបាទខ្ញុំហេតុនិយាយអញ្ចឹងដែលដឹកអង្គរដឹកផលិតផលកសិកម្មទៅឲ្យចិនហ្នឹងគឺដឹកទៅសងដឹកទៅសងហើយចិនមិនមែនយកទៅស្រូវអង្គរហើយនឹងថាញ់ជាតិហ្នឹងទេគឺសួស្តីសុគន្ធវិមិនមែនដឹកទៅស្រូវអង្គរនឹងថាញ់ជាតិហ្នឹងទេអឺខ្មែរក្រហមដឹកឆ្អឹងខ្លាឆ្អឹងជ្រូកព្រៃឆ្អឹងស្វាអឺសត្វក្រៀមសត្វក្រៀមបាទសត្វជាសត្វអីសត្វព្រៃភ្នំចាប់បានអីពង្រូលអីហ្នឹងណាអឺស្នែងតុនអីអីហ្នឹងសត្វព្រៃហ្នឹងសត្វក្រៀមសត្វហាលណាសត្វក្រៀមសត្វហាលហើយសត្វរស់មួយចំនួនដែលចិនត្រូវការយកទៅធ្វើថ្នាំចិនឆែមិនមែនយកទៅហូបទេចិនអត់យកទៅស៊ីទេចិនយកទៅធ្វើថ្នាំហ្នឹងអឺខ្មែរក្រហមដឹកទៅតែការដឹកទៅហ្នឹងមិនមែនធ្វើឲ្យយើងអត់បាយទេអាហ្នឹងខ្ញុំមិនយល់អញ្ចឹងទេដែលវាធ្វើឲ្យអត់បាយហ្នឹងគឺការចាត់ចែងសេដ្ឋកិច្ចទេណាអញ្ចឹងហើយបានខ្ញុំងាកមកបើកវងកញ្ចក់ជូនសម្តេចហ៊ុនសែនសប្តាហ៍នេះលោកដាក់មន្ត្រីជំនាញជុំវិញលោកចាប់ពីក្រោយអាណត្តិទី3លោកដាក់មន្ត្រីជំនាញជុំវិញលោកមន្ត្រីជំនាញជុំវិញលោកហ្នឹងវាបានកែប្រែអរិយាប័ត្រនៃការគ្រប់គ្រងថវិការបស់ព្រះរាជាណាចក្រកម្ពុជានឹងបានចម្រើនខ្លាំងណាស់ណាបានចម្រើនខ្លាំងណាស់ដោយសារសម្តេចហ៊ុនសែននឹងដាក់កម្មាភិបាលជំនាញជុំវិញលោកមន្ត្រីជំនាញជុំវិញលោកហើយមន្ត្រីជំនាញហ្នឹងគឺជាមន្ត្រីដែលធ្វើការប្រកបតដោយសមត្ថភាពស្វាហាប់ណាស់សិតតែជាមន្ត្រីថ្នាក់មហាបរិញ្ញាបត្រណាដូច្នេះហើយបានជាលោកគ្រប់គ្រងលុយកាក់គ្រប់គ្រងថវិកាបានជាយើងឃើញហើយទឹកចំនួនក្តីកូវីដ19ក្តីរាជការមានបេឡាមានកញ្ចប់ថវិកាសម្រាប់ប្រើប្រាស់គ្រប់កលៈទេសៈទាំងអស់ទោះបីមិនបបោក៏មានចរន្តចរន្តរស់រវើកប្រសិទ្ធភាពនេះឲ្យកើតឡើងដោយសារការចាត់ចែងសេដ្ឋកិច្ចណាការចាត់ចែងសេដ្ឋកិច្ចការចាត់ចែងសេដ្ឋកិច្ចរបស់ប្រទេសដែលពួកសត្វនរកសត្វប្រែតពួកព្រូនពួកតេញានិយាយថាសម្ដេចលោកដឹកនាំប្រទេសនេះធ្វើឲ្យស្រុកទេសវាខ្លាយទៅជាវិនាសឥឡូវខ្ញុំឲ្យបងប្អូនណាណាសុំឲ្យបងប្អូននៅស្រុកខ្មែរមើលចុះណាទាំងជនរវើរវាយទាំងមនុស្សដែលអត់រវើរវាយមើលចុះមើលចុះតែស្រុកវាកំពុងអាលាយឬកំពុងកសាងទៅមុខវាជាការពិតស្រុកវាអត់ទាន់រៀបរយទាំងអស់ទេប៉ុន្តែបងប្អូនមើលខ្លួនឯងកុំឲ្យថាចុកសេមនៅរាប់ម៉ឺនគីឡូចេះតែប្រូយល់ទេណាកុំឲ្យខ្ញុំប្រាប់ទៅខ្ញុំកែពាក្យតែខ្ញុំមិនដែលជន់ស្រុកខ្មែរហ្នឹងចង់ឲ្យពួកអាភ្លើអស់ហ្នឹងវាវាយខ្ញុំ
វាវាយខ្ញុំថាខ្ញុំនឹងមនុស្សភ្លើមិនដែលស្គាល់ស្រុកខ្មែរទេវាមិនដែលស្គាល់ស្រុកខ្មែរទេដូច្នេះអ្វីខ្ញុំនិយាយហ្នឹងគឺខ្ញុំលើកជើងសម្ដេចហ៊ុនសែនណាអញ្ចឹងហើយម្ដងខ្ញុំថាខ្ញុំស្គាល់ស្រុកខ្មែរម្ដងខ្ញុំថាខ្ញុំអត់ស្គាល់ស្រុកខ្មែរម្ដងខ្ញុំថាខ្ញុំទៅស្រុកខ្មែរម្ដងខ្ញុំថាខ្ញុំអត់ទៅស្រុកខ្មែរខ្ញុំចង់ឲ្យពួកអាភ្លើហ្នឹងវាឡប់ពីព្រោះវាមានគំនិតដេរិឆានតែហើយណាវាឃោសនាអកុសលចំពោះខ្មែរយើងតែហើយអញ្ចឹងខ្ញុំ disinformation ខ្ញុំ scramble វាខ្ញុំធ្វើឲ្យសតិអារម្មណ៍វានឹងឡប់ពុទ្ធោរោពុទ្ធោពុទ្ធាំងពុទ្ធោអរហង្សង្គុយរយេអីអត់បានទេពីព្រោះខ្ញុំប្រឡប់វារហូតខ្ញុំប្រឡប់អាប្រែតដេរិឆាននឹងរហូតពីព្រោះម៉េចពីព្រោះវាជាសត្វដេរិឆាននិយាយអាក្រក់ពីជាតិយើងអញ្ចឹងម្ដងខ្ញុំថាអញ្ចេះម្ដងខ្ញុំថាអញ្ចោះម្ដងខ្ញុំបោះឆ្អឹងអាលួយមួយឲ្យស៊ីទៅម្ដងខ្ញុំបោះដុំអាចទៅម្ដងខ្ញុំបោះព្រូនឲ្យវាស៊ីទៅអានឹងហើយបានជាវាវិភាកឡើងឆ្កួតនោះបងប្អូនដឹងទេខ្ញុំតែម្នាក់ឯងធ្វើឲ្យពួកអស់នឹងឡប់អស់ណាវាវិលក្បងអស់ព្រោះអត់ដឹងរឿងទេបាទវាអត់ដឹងរឿងទេអាណាដែលមកអួតថាស្គាល់ James Sock អីហ្នឹងអត់មានទេអត់ទេអត់ស្គាល់ទេអត់ស្គាល់ទេគេវិលអានឹងខ្ញុំសុំជម្រាបអញ្ចឹងបងប្អូនដឹងហើយការចាត់ចែងសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងសំខាន់ណាសំខាន់ណាណាបាទហើយយើងឃើញស្នាដៃតាំងពី93មកវាឡើងជាប់ណាវាឡើងជាប់ប៉ុន្តែជនដែលលវើលវាយចេះតែទៀមទាចេះទៀមទាអញ្ចោះអាហ្នឹងយើងដឹងហើយគេកកោប៉ុន្តែបើសិនជាយើងមានការអត់ធ្មត់យើងតាមដានដំណើរនៃប្រទេសកម្ពុជាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែនជាប្រមុខយើងដឹងហើយយើងដឹងថាវាដំណើរការយ៉ាងម៉េចយើងដឹងអាហ្នឹងមួយទៀតខ្ញុំបាត់វងកញ្ចក់ទៅវិញខ្ញុំត្រឡប់ទៅបងសៀងសាក់ប៉ុលពតពី75មក79ហ្នឹងគាត់ចាត់ចែងខ្សែតកិច្ចខុសបាទឯកសាររបស់កម្ពុជាប្រជាធិបតេយ្យរួមទាំងអត្ថបទឃោសនារបស់ទងបដិវត្តនៅបណ្ណាល័យខ្ញុំណានៅបណ្ណាល័យខ្ញុំហើយខ្ញុំក៏ប្រមូលឯកសារដែលផ្សព្វផ្សាយចេញមកដោយមជ្ឈមណ្ឌលស្រាវជ្រាវឯកសារខ្មែរក្រហមណា CDCAM ថែមទៀតណាដូច្នេះហើយបងសៀងសាក់គាត់ចំណាប់អារម្មណ៍តាមមេម៉ូណាមេម៉ូហ្នឹងគេហៅថាការចងចាំរបស់គាត់មិនមែននិយាយឈលលើឯកសារទេគាត់ឈលនិយាយលើការចងចាំគេហៅថាការចងចាំជា oral ដូច្នេះវាមានខុសមានត្រូវជាការធម្មតាណាមួយគាត់ជាកម្មាគាត់ជាសមាជិកមានកម្មាដាលគាត់ជាសមាជិកអង្គភាពពាណិជ្ជគាត់តែងតែត្រូវនិយាយពីព្រោះគាត់ជាខ្មែរក្រហមស្មោះត្រង់គាត់ប្រាប់ហើយគាត់នៅក្នុងគណៈរបស់កុយធួនណាគាត់ជាខ្មែរក្រហមស្មោះត្រង់ដូច្នេះហើយគាត់ធម្មតាអតីតបងប្អូនខ្មែរក្រហមដែលស្មោះត្រង់ក៏តែងតែសរសើរអង្គការរបស់ខ្លួនពីព្រោះការពិតសម័យហ្នឹងបងប្អូនជាអតីតខ្មែរក្រហមក៏បានទទួលនៅគណិតនៃការយល់ដឹងមួយចំនួនអញ្ចឹងរឿងដែលបងសៀងសាក់គាត់ដឹងហ្នឹងអើបើមិនដឹកទៅចិនទេទៅបតូសយួនអញ្ចឹងឯងបើមិនទៅគ្រប់គ្រងយួនទៅបតូសចិនសម័យហ្នឹង
មានចាំទេពីព្រោះយើងស្ថិតនៅក្នុងកម្លាតមនោគមវិជ្ជាអញ្ចឹងបងសៀងស័កគាត់និយាយថាប្រហែលជាអង្គហ្នឹងកម្មាបាលខ្មែរក្រហមនិកាយខ្មៅហ្នឹងដឹកទៅយួនអត់ទេអត់ទេអត់មានដឹកទៅណាទេគឺ complete mismanagement of national economy ណាគឺការចាត់ចែងសេដ្ឋកិច្ចនៅក្នុងរបបខ្មែរក្រហមហ្នឹងវាខុសអឥឡូវខ្ញុំបញ្យល់បន្តិចដើម្បីឲ្យយល់សមាជិកខ្មែរក្រហមទាំងអស់ជាពិសេសសមាជិកគណៈអចិន្ត្រៃយ៍នៃមជ្ឈមបកកុម្មុយនីសកម្ពុជាសមាជិកទាំងអស់ទោះបីជាកូនចៅអ្នកស្រែដោយកែពកដោយតមុកជាដើមលក្ខនឹងលក្ខប្រមាណក្បាលនឹងណាដែលជាចំនួនភាគតិចនៃគណៈអចិន្ត្រៃយ៍រួមទាំងសមាជិកនៃគណៈអចិន្ត្រៃយ៍ជាដើមរាប់តាំងពីប៉ុលពតអៀងសារីសុនសេនយុនយ៉ាតអៀងធិរិទ្ធណាខៀវប៉ុណារីណាអឺអឺអឺម៉ុកអឺប៉ុកអឺខៀវសំផនណាអឺអឺនេះអ្នកដតីដែលក្រោយមកគេចាប់មានអឺវ៉នវេតមាននួនជាមានអីសពគ្រប់នៅក្នុងគណៈអចិន្ត្រៃយ៍នៃមជ្ឈមបកកុម្មុយនីសកម្ពុជាប៉ុលពតហ្នឹងភាកច្រើនជាពួកអតីតគ្រូណាភាកច្រើនជាអតីតគ្រូហើយដូចនួនជាដូចតាម៉ុកអីក្រោយមកកែពួកអីនេះថ្មីត្បិតតែជាពួកដែលមិនមែនជាគ្រូតែអត់ចេះធ្វើស្រែទេណាខ្ញុំសូមជំរាបថាសមាជិកគណៈអចិន្ត្រៃយ៍នៃវិជ្ជាបកកុម្មុយនីសកម្ពុជាហ្នឹងសិតតពួកអ្នកអត់ចេះធ្វើស្រែអញ្ចឹងទៅប៉ុលពតហ្នឹងគាត់កាលគាត់ទៅស្រុកបារាំងហ្នឹងពេលគាត់ទំនេរគាត់បានវិសមកាលនៅប្រទេសអឺរ៉ុបខាងកើតណាដល់ក្រោយមកគាត់មកទៅស្រុកខ្មែរវិញគាត់ក៏បានទៅស្រុកចិនរវាង65នៅក្នុងរវាង65ហ្នឹងគាត់ទៅស្រុកចិនគេចិនគេនាំគាត់ទៅមើលសហកគំរូណាហើយនៅក្នុងយុគសម័យហ្នឹងចិនវានៅក្នុងការឆ្លងកាត់បដិវត្តមហាលោតផ្លោះមហាអស្ចារ្យមកចូលក្នុងបដិវត្តវប្បធម៌ប្រជាធិបតេយ្យណាអញ្ចឹងដោយសារតែចិននៅក្នុងយុគសម័យបដិវត្ត2គឺបដិវត្តមហាលោកផ្លោះមហាអាចារ្យឆ្លងមកបដិវត្តវប្បធម៌ដោយសាររឿងហ្នឹងការនាំប៉ុលពតទៅទស្សនកិច្ចពេលហ្នឹងគឺតអ្នកដែលដឹកនាំប៉ុលពតទៅទស្សនកិច្ចគឺជាក្រុមស្លាប់ខាងឆ្វេងបំផុតនៃបកកុម្មុយនីសចិនដែលក្រោយមកគេហៅថា The Gang of Four ណាក្រោយមកគេហៅទៅ The Gang of Four ប្រែថាមេកន្ទ្រេងទាំង4រូបដែលមានមេដឹកនាំគឺជាភរិយារបស់លោកប្រធានម៉ៅសេតុងណាឈ្មោះយ៉ាងចេញហ្នឹងណាអានោះអញ្ចឹងហើយពួកហ្នឹងគេហៅថាពួកខាងឆ្វេងបំផុតនៃបកកុម្មុយនីសចិនណាពួកហ្នឹងណាពួកខាងឆ្វេងនៃបកកុម្មុយនីសចិនអញ្ចឹងក៏សម័យប៉ុលពតក៏ទៅសកចិនហ្នឹងក៏ទៅដើរមើលសហករណ៍គំរូណា
ហើយធម្មតានៅក្នុងសកចិនក្នុងយុគសម័យបដិវត្តន៍ឃោសនាអ្វីអ្វីដែលជាកសិកម្មគំរូគឺជាការច្នៃប្រឌិតនៃការឃោសនានៅពេលនោះស្រុកចិនក៏ដាច់បាយអត់បាយក៏ហាយទឹកងាប់មនុស្សអស់រាប់សិបលាននាក់តាំងពីបដិវត្តន៍មហាលោកផ្លោះមហាអស្ចារ្យមកណាខ្ញុំសិក្សាអំពីបដិវត្តន៍មហាលោកផ្លោះមហាអស្ចារ្យនិងបដិវត្តន៍វប្បធម៌ចិនហ្នឹងខ្ញុំសិក្សាអស់ជាច្រើនឆ្នាំណាបើពីដើមឡើយឥឡូវខ្ញុំផ្លេចខ្លះពីដើមឡើយខ្ញុំសោតអំពីបដិវត្តន៍ចិនហ្នឹងដូចយើងសោតធរចម្រើនព្រះបរិទ្ធចឹងដូចលោកសោតធរអញ្ចឹងខ្ញុំចាំរិលហ្មងពីព្រោះអីពីព្រោះខ្ញុំសិក្សាខ្ញុំស្វែងយល់ដល់អញ្ចឹងប៉ុលពតហ្នឹងគាត់ទៅទស្សនកិច្ចទៅវិសមកាលនៅអឺរ៉ុបខាងកើតហ្នឹងគាត់ឃើញគេធ្វើការប្រវាស់ដៃហើយដល់គាត់ទៅស្រុកចិន65ហ្នឹងគាត់ឃើញការឃោសនារបស់កសិកម្មចិនប៉ុលពតអត់ចេះធ្វើស្រែទេប៉ុលពតកើតនៅកំពង់ធំដល់អាយុនៅក្មេងហ្នឹងមកនៅនឹងក្រុងភ្នំពេញហ្នឹងគាត់មានបងប្រុសគាត់មួយឈ្មោះសួងបាទគាត់មានបងប្រុសមួយគាត់ឈ្មោះសួងហ្នឹងបងប្រុសឈ្មោះសួងហ្នឹងចាងវាងកថាបាទបងប្រុសប៉ុលពតឈ្មោះសួងចាងវាងកថាហើយប៉ុលពតហ្នឹងក៏មានបងស្រីគាត់ម្នាក់ដែលជាលខោនលួងហើយចុងក្រោយមកខ្លាយទៅជាស្រឹងគាណាខ្លាយទៅជាស្រឹងគារបស់លួងមនីវងណាហើយគាត់មានម្ដាយមីងរបស់គាត់ហ្នឹងជាក្រុមលខោនរបស់លួងមនីវងដែរដែលធ្លាប់ជាស្រឹងគាដែរណាបាទស្រឹងគាលើស្នំប៉ុន្តែក្រោមមហេសីក្រោមទេពីអានោះខ្មែរយើងហៅស្រឹងគាណាដែលលឺគេហៅស្រីស្រឹងគាស្រីស្រឹងគាណាអញ្ចឹងប៉ុលពតកាលក្មេងហ្នឹងមកនៅម្ពិញណាគេឲ្យបោះរៀនធ្វើនីនអីប្រហែលឆ្នាំហ្នឹងក្រោមការគ្រប់គ្រងរបស់បងប្រុសឈ្មោះសួងសួងហ្នឹងគាត់ជាចាងវាងកថាបាទចាងវាងកថាណាបងប្អូនស្គាល់ចាងវាងកថាដែរបាទចាងវាងកថាបាទក្មេងៗក្រោយអត់ស្គាល់ចាងវាងកថាទេបាទអាហ្នឹងអញ្ចឹងទៅប៉ុលពតហ្នឹងគាត់មកនៅអញ្ចឹងក្រោយមកគាត់ចូលអេកូមីសគាត់រៀនជាមួយពួកកូនយួនកូនអីអឺគាត់ទៅហើយគាត់ប្រឡងធ្លាក់ទៅបងគាត់ហ្នឹងផ្លាស់គាត់ទៅកំពង់ចាមហើយបានប្រឡងវិកំពង់ចាមមកវិញអញ្ចឹងចូលលីសេមកើតដោយសារប៉ុលពតហ្នឹងរៀនមិនប្រកែក៏ទៅចូលរៀនសាលាវិជ្ជាជីវៈទៅហើយក៏ចូលសកម្មភាពនៅក្នុងនយោបាយរបស់គណៈប្រជាធិបតេយ្យដល់ចូលពេលហ្នឹងទៅគណៈប្រជាធិបតេយ្យធ្លាក់ទៅក្នុងស្លាបខាងឆ្វេងក៏គណៈប្រជាធិបតេយ្យរៀបចំឲ្យប៉ុលពតហ្នឹងបានអាហារូបករណ៍មករៀននៅស្រុកបារាំងដែលរៀនអត់បានសញ្ញាបត្រអីទេណាអាហ្នឹងប៉ុលពតអញ្ចឹងប៉ុលពតគាត់ជាមនុស្សល្ងង់ណាគាត់ជាមនុស្សល្ងង់ទាំងមហាជនល្ងង់នឹងស្រែចម្ការល្ងង់នឹងចំណេះដឹងប៉ុន្តែប៉ុលពតមានទេពកោសលមួយប៉ុលពតគាត់មានទេពកោសលមួយគេហៅទេពកោសលពីកំណើតគឺគាត់និយាយសម្ដីស្រាលផ្អែមសុភាពមួយមួយមុខញញឹមណាវាជា eloquence វាជាភាពជាទេពកោសលមួយរបស់គាត់
ណាអញ្ចឹងទៅក្រោយមកក៏គាត់រៀនមិនបានអឺមុខមិនជ្រៅទៅមិនឆ្ងាយនៅក្នុងរយៈពេលមុនឯករាជ្យឆ្នាំ53គាត់ជិះកប៉ាល់មកកម្ពុជាវិញដល់គាត់មកដល់កម្ពុជាវិញគាត់អត់មានការងារធ្វើទេគាត់ក៏ពឹងបងប្រុសគាត់ម្នាក់ទៀតឈ្មោះឆាយណាគាត់ពឹងបងប្រុសគាត់ម្នាក់ទៀតឈ្មោះឆាយដែលឆាយហ្នឹងជាអ្នកសារព័ត៌មានខ្មែរក្រោកហើយឆាយហ្នឹងគាត់ជាពួកដែលដើរតាមលោកសឹងអុកថាញ់ណាដើរតាមលោកសឹងអុកថាញ់អញ្ចឹងពេលគាត់ដើរតាមលោកសឹងអុកថាញ់ហ្នឹងឆាយហ្នឹងក៏ស្គាល់ខ្សែយាកមិញណាខ្សែយាកមិញណាយាកមិញគឺជាឈ្មោះរបស់សម្ព័ន្ធចលនាជាតិដើម3សម្ព័ន្ធស្រីការជាតិវៀតណាមណាសម្ព័ន្ធជាតិដើម្បីស្រីការជាតិវៀតណាមគេហៅយាកមិញដែលចាប់បដិសន្ធិនៅក្នុងខែឧសភាឆ្នាំ1941តាមការចាត់តាំងរបស់លោកហូជីមិញដែលជាស្នងការកម្មាភិបាលស្នងការទទួលបន្ទុកជាតំណាងនៃចលនាកុម្មុយនីសអន្តរជាតិនៅខេត្តខ្វាងស៊ីទទួលបន្ទុកលើការបណ្ដុះបណ្ដាលចលនាបដិវត្តក្រហមនៅដែនអាស៊ីប៉ែកអាគ្នេយ៍និងជាអ្នកប្រដូចផ្ដើមបង្រួបបង្រួមចលនាក្រហមទាំងឡាយនៅវៀតណាមដែលក្រោយមកកើតបកកុម្មុយនីសឥណ្ឌូចិនហ្នឹងនៅខែកុម្ភៈឆ្នាំ1930នៅម៉ាកាវបាទអញ្ចឹងដល់ពេលប៉ុលពតគាត់មកដល់សោកវិញហ្នឹងគាត់ក៏ពឹងបងប្រុសគាត់ឈ្មោះឆាយហ្នឹងឲ្យជូនទៅជួបខ្សែយាកមិញបងគាត់ហ្នឹងក៏ជូនគាត់ទៅកំពង់ចាមគាត់ក៏បានជួបនឹងស្នូលយាកមិញមួយដែលប្រតិបត្តិការនៅស្រុកខ្មែរយើងដឹកនាំដោយកម្មាភិបាលម្នាក់ឈ្មោះផាំវ៉ាន់បាឈ្មោះផាំវ៉ាន់បាលោកផាំវ៉ាន់បាហ្នឹងក្រោយមកជាអគ្គរដ្ឋទូតសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមណាលោកនឹងជាគ្រូបាអាចារ្យរបស់ប៉ុលពតណានឹងសំជំរាបអញ្ចឹងប៉ុលពតនឹងគាត់អត់ចេះធ្វើស្រែដោយសារគាត់អត់ចេះធ្វើស្រែហ្នឹងគាត់ឃើញគេលើកទំនប់ជីកបលាយហើយស្រុកចិនគេចាក់កុនឲ្យមើលអីណាវាយពង្រាបភ្នំធ្វើស្រែអីគាត់ចូលគាត់ដល់គាត់ចូលគាត់នឹងឆ្នាំ1975ពេលគាត់បានកាន់កាប់អំណាចហ្នឹងគាត់លើកផែនការរបស់បកណាគឺមួយឆ្នាំចាប់ពីខែមេសាឆ្នាំ1975ហ្នឹងខ្ញុំសូមជំរាបបន្តិចអំពីបដិវត្ត17មេសាណាបើបងប្អូនណាមិនដឹងហើយណាមួយក៏ចង់ឲ្យអតីតកម្មាភិបាលខ្មែរក្រហមហ្នឹងជួយស្ដាប់មើលថាតើចុកសែមពិតជាដឹងឬមិនដឹងណាអាចុកសែមនិយាយសម្ដីសេរីប៉ុន្តែចុកសែមសិក្សាកុម្មុយនីសណាអញ្ចឹងខ្ញុំនិយាយជូនស្ដាប់នៅក្នុងកន្លងនៃបដិវត្តក្រហមណាអាណានៅក្នុងកន្លងបដិវត្តក្រហមណាតំបងបំផុតដើម្បីរំដោះជាតិប្រជាជនកម្មករកសិករពីនឹមជិះជាន់របស់ពួកចក្រពត្រាធិរាជនាយតុនកំប្រាដឺវណ្ណៈជិះជាន់ទាំងឡាយបដិវត្តជំហានដំបូងគឺគេធ្វើបដិវត្តមួយគេហៅថាបដិវត្តសេរីការជាតិ
តាមមធ្យោបាយអរណសេរួបរួមណាលោកអ្នកជំហានដំបូងគេធ្វើបដិវត្តដំបូងគេអត់ហៅថាបដិវត្តទេគេហៅថាណាចលនាស្រីការជាតិតាមមធ្យោបាយអរណសេរួបរួមពេលហ្នឹងអង្គការបកកុម្មុយនីសមិនបង្ហាញខ្លួនថាជាកុម្មុយនីសទេណាជួនកាលគេលួចហៅថាអង្គការអង្គការតែគេអត់ប្រើថាកុម្មុយនីសទេណាគេអត់ប្រើកុម្មុយនីសទេគេបង្ហាញខ្លួនគេថាជាក្រុមអ្នកស្នេហាជាតិគេហៅថា patriotismus ណាជា patriotic ហើយក៏គេកសាងអ្វីដែលគេហៅថាអរណសេជាតិណារណសេស្នេហាជាតិដើម្បីស្រីការជាតិរណសេនោះគេប្រើយុទ្ធសាស្ត្រតាមមធ្យោបាយមួយដែលហៅថារណសេរួបរួមដែលភាសាអង់គ្លេសគេហៅថា United Front Strategy ណានៅពេលនោះគេឃោសនានយោបាយដូចតទៅគេឃោសនានយោបាយឲ្យជនជាតិនៅក្នុងសង្គមប្រទេសមួយហ្នឹងអត់រើសវណ្ណៈទេអ្នកហ្នឹងជារាជវង្សអ្នកហ្នឹងជាក្សត្រអ្នកនឹងជាអភិជនអ្នកនឹងជាបញ្ញវន្តអ្នកនឹងជានាយតុនក៏ដោយអ្នកនឹងជាបុព្វជិតក៏ដោយអ្នកនឹងជាសាមណេរក៏ដោយឲ្យតែចង់រើបំរះដើម្បីសេរីការជាតិគឺគេអោបដៃជាមួយគ្នាគេរួបរวมគ្នាដើម្បីរំដោះជាតិគេអត់មានបែងចែកវណ្ណភាពនិងឋានៈសង្គមទេហ្នឹងគឺជាយុទ្ធសាស្ត្ររណសេរួបរวมប៉ុន្តែក្បាលម៉ាស៊ីនដែលរៀបពីក្រោយគឺអង្គការបកហើយអង្គការបកនឹងអត់បង្ហាញមុខទេអង្គការបកនឹងនៅពេលនឹងកម្មាភិបាលបកត្រូវបន្ទាបខ្លួនឲ្យទាបជាងគេណាឧទាហរណ៍ថាលេខាបកនឹងណាឧទាហរណ៍ថាឥឡូវនឹងបកកុម្មុយនីសនឹងមានគណៈអចិន្ត្រៃយ៍10នាក់ដែលជាកម្មាភិបាលកំពូលអញ្ចឹងលេខាបកនឹងនៅក្នុង10នាក់នឹងកាន់ឋានៈក្រោមគេបន្លំខ្លួនជាមនុស្សក្រោមគេអញ្ចឹងហើយបានសម័យចម្បាំងឆ្នាំ70-75ហ្នឹងប៉ុលពតហ្នឹងជាមនុស្សក្រោមខៀវសំផនក្រោមហ៊ូយន់ហ៊ូនឹមតែនៅក្នុងជួបគេដឹងថាហ្នឹងបងលេខាណាគេដឹងណាគេដឹងថាហ្នឹងបងលេខាតែនៅក្នុងឋានៈរណសេប៉ុលពតក៏ទៀបជាងគេណាហើយពេលអង្គុយអីគាត់អត់អង្គុយចិត្តសម្ដេចឪទេសម្ដេចឪអត់ចាក់ផ្លឹកថាប៉ុលពតនឹងជាលេខាបកទេណាអញ្ចឹងនៅពេលដែលគេធ្វើរណសេរូបរួមនឹងលេខាបកបន្ទាបខ្លួនឲ្យកប់ទៅក្នុងមហាជនហើយសេនាធិការនៃអង្គការបកនឹងបន្ទាបខ្លួនឲ្យទៀបជាងនាយតុនកុំប្រដើឲ្យទៀបជាងពាណិជ្ជករឲ្យទៀបជាងអ្នកជំនួញឲ្យទៀបជាងបញ្ញវន្តទាំងអស់ឲ្យទៀបជាងភិក្ខុសាមណេរឲ្យទៀបជាងរាជវង្សហើយគេលើកតម្កើងវណ្ណៈដតីដតីនឹងឲ្យធ្វើជាតួនាទីសំខាន់សំខាន់ក្នុងរណសេរីប៉ុន្តែកងទ័ពគេកាន់កងទ័ពគេកាន់កងទ័ពគេកាន់គេកាន់ពីព្រោះគេបណ្ដោះអង្គភាពប្រដាប់អាវុធណាគេបណ្ដោះអង្គភាពប្រដាប់អាវុធពីព្រោះធម្មតាមុខសឹកសឹកវណ្ណៈអភិជនយើងមើលតាអបបេថោកទៅដឹងហើយវាប្រកាសគណៈបកតាំងពី95មកដល់ឥឡូវវាមានធ្វើអីកើតណាវាយួរតែផ្លែលាវាដើរគ្រប់ស្រុក
ដែលភាសាខ្មែរយើងថាមានក្តោ3ណាអញ្ចឹងណាបើសិនជាមានចលនាបដិវត្តណាមួយដែលគេទៅធ្វើជាមួយវាណាវាអត់ដឹងទេបានជាគ្រប់ពេលអាក្រមប្របេថោកហ្នឹងវាបែកដូចយើងពោតលីងអញ្ចឹងផោះផោះផោះវាបែកមកវាអីពីព្រោះវាអត់ចេះរៀបអង្ការចាត់តាំងអញ្ចឹងនៅក្នុងរណសិរ្សរួមរួមប៉ជាក្បាលម៉ាស៊ីននៅពីក្រោយណាណាណាប៉ជាក្បាលម៉ាស៊ីននៅពីក្រោយ voice ខ្មែរបើមិនស្ដាប់ទេធ្លាក់នរកពីព្រោះអវិជ្ជាយល់ដែរណាយល់ទេហើយពួកឯងនេះសតប្រែទេមិនដែលមានឈ្មោះតាមទៅទេអញ្ចឹងអញទុកឲ្យនៅរស់បន្តិចទៅកែលោបានស៊ីអាចអញអូខេបន្តទៅទៀតរណសិរ្សរួមរួមនេះគឺអង្គការបកជាយុទ្ធសាស្ត្រនៅពីក្រោយកម្មាភិបាលនឹងដាក់ខ្លួនឲ្យទៀតលេខាបកនឹងបង្កប់ក្នុងមហាជនហើយលើកពួកទំនើងឲ្យឡើងកាន់តួនាទីលើកពួកទំនើងអីលើកពួករាជវង្សលើកពួកអភិជនលើកពួកបញ្ញវន្តព្រោះពួកនឹងអត់ជាប់ដៃពួកនឹងអត់ចេះលំបាកអញ្ចឹងលើកឲ្យពួកនឹងឡើងធ្វើធំពួកនឹងសប្បាយចិត្តតែខាងក្រោមស្មៅជើងក្រាស់គេរៀបសិតតែជួបដិវត្តគេរៀបសិតតែជួបដិវត្តបាទគេរៀបសិតតែជួបដិវត្តបាទលោកសរុនជាខ្ញុំតែមួយម៉ាត់ណាសំបីតែម៉ែវានៅក្នុងភ្នោក៏អង្គើក្បាលដែរណាខ្ញុំដាក់តែមួយម៉ាត់ទេម្ដាយវាដេកក្នុងភ្នោក៏អង្គើក្បាលដែរប្រែតណាតើយើងដាក់ឲ្យមុតដាក់មួយអង្គើក្បាលដល់ម៉ែវាដេកក្នុងភ្នោណាអោម្ចាស់ថ្លៃអើយមិនគួរបកើតអាកូនដេរិឆានឹងមកជេរគេអាហ្នឹងអញ្ចឹងណាលោកជាលោកសរុនណាអញ្ចឹងគេធ្វើរណសិរ្សរួមរួមដល់គេធ្វើរណសិរ្សរួមរួមមកបានដល់ពេលគេរំដោះជាតិគេមើលឃើញផ្លែផ្កាបាទគេមើលឃើញផ្លែផ្កានៃស្រីការជាតិហើយបានគេពំវិលស្នូលមហាជនស្មៅជើងក្រាស់ហ្នឹងឲ្យក្តាប់សភាពការគ្រប់ជ្រុងជ្រោយនៅក្នុងយុទ្ធនាការចុងក្រោយនៅក្នុងយុទ្ធនាការចុងក្រោយដើម្បីឲ្យគ្រប់ជ្រុងជ្រោយគេពំវិលស្នូលកម្មាភិបាលហ្នឹងត្រៀមលក្ខណៈដល់ពេលគេយកអំណាចអ្នកដែលកាន់តួនាទីហ្នឹងគេចាប់គ្រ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 ប់គេចាប់គ្រប់គ្រប់គ្រប់គេក្រៀកគ្រប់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 អស់អាលីងបានគេរំផ្លាសេគេរីប្លេសបកកុម្មុយនីសនឹងទៅលើសិលីការជាតិនឹងផិតហើយគេអត់ចាញ់ឈ្មោះទេគេគ្រាន់តែ reference ថាជាអង្គការអង្គការអង្គការយើងអត់ដឹងថាស្អីទេតលតែគេក្តាប់សភាពការលើផ្ទៃប្រទេសបានគេប្រកាសអង្គការបកចាញ់អានឹងគឺជារណសិរ្សរួមរួមតែគេធ្វើណាអញ្ចឹងឯងបានអាលងើស៊ីអាលងើខំប្រុសប្រេះពោះនៅស្រុកប្រាំងស៊ីនំប៉ាំងក្រៀមនឹងអត់ចេះទេបានជាអង្គការបកវាហ្នឹងណាម៉ាសេនហ្នឹងបច្ចុប្បន្នសម្ងាយនេះអាមនុស្សនៅជុំវិញវាហ្នឹងជាមនុស្សដែលមើលលើក្បាលវាទេដឹងទេអញ្ចឹងដល់ពេលប៉ុលពតក៏ឡើងកាន់ណាចមកណាណា
17មេសាហ្នឹងពី17មេសាដល់ថ្ងៃទី21ឬ24មេសាប៉ុលពតគាត់ធ្វើបដិវត្តន៍មួយបាទប៉ុលពតគាត់ធ្វើបដិវត្តន៍មួយបន្ទាប់ពីបដិវត្តន៍សេរីការជាតិមកអង្គការបកគាត់នឹងធ្វើបដិវត្តន៍មួយគេហៅបដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យបដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យគឺចាប់ពី17មេសាដល់ថ្ងៃទី24មេសាហ្នឹងគឺត្រូវពង្រៀបប្រទេសកម្ពុជាលើផ្ទៃរាបឲ្យคล้ายទៅជាវណ្ណៈតែមួយគត់តាមគោលការណ៍បដិវត្តន៍ប្រជាជាតិប្រជាធិបតេយ្យបានជាជំលះប្រជាជនចាញ់ពីខេត្តក្រុងហ្នឹងឲ្យទៅធ្វើស្រែណាហើយប៉ុលពតក៏ជឿតាមបដិវត្តន៍ម៉ៅនិយមគាត់មិនជ្រងទងទោះបីទងបកគាត់កណ្ដៀវញញួរមែនប៉ុន្តែគាត់ឲ្យអធិភាពធំជាងគេលើកសិករគាត់អត់ឲ្យកម្មករនិងកសិករស្មើគ្នាទេគាត់យកកសិករជាទោលអញ្ចឹងនៅក្នុងបដិវត្តប្រជាជាតិប្រជាធិបតេយ្យពី17មេសាមក24មេសាគាត់វាយវណ្ណៈទាំងអស់ឲ្យคล้ายទៅជាវណ្ណៈកសិករដើម្បីវាយវណ្ណៈទាំងអស់ឲ្យคล้ายទៅជាវណ្ណៈកសិករណាពួកអនុធនពួកនាយទុនអីទាំងអស់ត្រូវតែជំលះចាញ់ពីទីប្រជុំជនដែលទីប្រជុំជននឹងជាសម្បុកចក្រពត្តត្រាធិរាជបានជំលះនឹងណាឲ្យទៅធ្វើស្រែទាំងអស់ណាអានោះអញ្ចឹងដល់បញ្ចប់បដិវត្តប្រជាជាតិប្រជាធិបតេយ្យមកបានប៉ុលពតនឹងគាត់លើកបដិវត្តសង្គមនិយមក្រាន់តែចេះប៉ុលពតនឹងគាត់ល្ងងកាលគាត់សិក្សានយោបាយក្រហមនៅវងកាមៈនៅស្រុកប្រាំងណាកាលគាត់សិក្សានឹងគាត់សិក្សាច្បោលច្បោលបើខ្មែរយើងគេហៅមនុស្សស្ទើភ្លើងវាអត់ឆ្អិនដល់វាអត់ឆ្អិនគាត់ធ្វើបដិវត្តរំលងណាដល់ពេលគាត់ចាប់ផ្ដើមធ្វើបដិវត្តប្រជាជាតិប្រជាធិបតេយ្យហើយគាត់រុញប្រជាជនចេញពីក្រុងខេត្តហើយគាត់ជ្រងទងវណ្ណៈកសិករធំជាងគេហើយគាត់បានអនុវត្តនៅផែនការមួយគេហៅថាក្សេត្រាសាស្ត្រនៃបដិវត្តក្រហមគឺបដិវត្តកសិកម្មជាធំដែលភាសាអង់គ្លេសហៅថា Agrarian Revolution ដែលនៅក្នុងទ្រឹស្ដីនៃបដិវត្តក្រហមរួមសម្បត្តិ Agrarian Revolution ហ្នឹងវានៅក្នុងលក្ខណៈជាទ្រឹស្ដីហើយត្រូវម៉ៅសតុងយកមកអនុវត្តនៅក្នុងចលនៅក្នុងបដិវត្តមហាលោកផ្លោះមហាអស្ចារ្យងាប់មនុស្សអស់សັບលៀនអ្នកហើយប៉ុលពតនឹងគាត់អត់ដឹងទេគាត់ដឹងថាចិនដាច់បាយងាប់ទេអញ្ចឹងគាត់ក៏យកបដិវត្តមហាលោកផ្លោះមហាអស្ចារ្យពីចិនហ្នឹងយកមកអនុវត្តនៅប្រទេសកម្ពុជាដោយមានជំនឿថាមានស្រូវមានអ្វីអ្វីទាំងអស់ជាការយល់ខុសណាពីពួកគាត់ស្ទើរភ្លើងយល់ពាក្យស្ទើរភ្លើងនេះរៀនវាមិនចេះចំណាណាអញ្ចឹងហើយបានអាភ្លើនិយាយរឿងវាក់សាំងហ្នឹងអត់ដឹងទេអត់ដឹងថាសម្ដេចហ៊ុនសែនហ្នឹងចេះជាងវា1000ដងដូចរឿងរៀបចំបេឡាលុយកាអីសម្ដេចហ៊ុនសែនយល់ឆ្ងាយជាងវាណាអាភ្លើនេះវារាប់លុយមរិយរាប់លុយ1ដុល្លារ1ដុល្លារតាមស្រោមសម្បត្តិវាមិនយល់វាមិនដូចសម្ដេចហ៊ុនសែនទាំងលៀនឯណាអញ្ចឹងហើយបានអាភ្លើនេះវាច្នែនអូយសប្ងាយនេះវាដេកអញ្ជក់ស្រក់ទឹកមាត់តក់តក់បងប្អូន
ដែលវាមិនបានរួមចំណែកបំពេញហោប៉ៅវាណាណាណាវាស្រក់ទឹកមាត់តក់តក់បងប្អូនអញ្ចឹងឲ្យយល់ណាអាហ្នឹងគឺជាការចាត់ចែងណាសុំឲ្យក្តៅក្តៅឆ្ងាញ់បាទអញ្ចឹងណាអញ្ចឹងអញ្ចឹងប៉ុលពតគាត់ច្បោលច្បោលអត់ដឹងអីទេគាត់ដល់គាត់ច្បោលច្បោលគាត់យកបដិវត្តកសិកម្មក្រហមហ្នឹងមកប្រើគឺគាត់យកគំរូបដិវត្តមហាលោតផ្លោះមហាអស្ចារ្យដែលភាសាអង់គ្លេសថា the sup progress leap forward គាត់អញ្ចឹងណាបងប្អូនគាត់អញ្ចឹងដល់ពេលគាត់មកក៏អត់ចេះធ្វើស្រែដល់ពេលក៏អត់ចេះធ្វើស្រែនឹងគាត់ធ្វើម៉េចទេគាត់ឃើញចិនលើកភ្លឺស្រែក្រឡាឈើត្រង់មកសាមើឆ្នាំមកខែរដូវប្រាំងឆ្នាំ75រហូតដល់រដូវសាព្រោះគាត់សម្រុកណាគាត់សម្រុកណាគាត់សម្រុកឲ្យប្រជាជនខ្មែរនៅក្រោមខ្មែរក្រហមទាំងអស់ហ្នឹងលើកភ្លឺស្រែក្រឡាឈើត្រង់ណាប៉ុលពតអត់ស្គាល់ដីខ្មែរតាបន្តិចប៉ុលពតភ្លើចោមរាយហើយកម្មាភិបាលទាំងអស់ទាំងនួនជាទាំងតាមកថ្មីត្បិតតែនៅខាងត្រាំកោះត្រាំអីមែនប៉ុន្តែអត់ចេះធ្វើស្រែហើយបងប្អូនខ្ញុំមិនផ្ងាប់ទេបាននិយាយពីកសិកម្មវិញអ្នកតកែមានប្រកែណាអ្នកតកែអត់ពូកែកសិកម្មទេព្រោះដីខ្សាច់ណាស់សម័យហ្នឹងតាមកគាត់អាឡ័យទៅរត់កិច្ចប៉លីសគាត់មានចេះធ្វើស្រែគាត់ណាហើយបើគាត់ចេះធ្វើស្រែចេះធ្វើស្រែសន្ទូងហើយមនុស្សធ្លាប់ធ្វើអិសរៈអាឡ័យទៅរត់ប៉លីសមានចេះធ្វើណាចំណែកកែពកក៏គាត់អត់ចេះដែរណាកែពកដើរតែស៊ីឈ្នួលគេទេណាអញ្ចឹងអត់ចេះធ្វើស្រែទេណាដោយសារតែអត់ចេះធ្វើស្រែហ្នឹងប៉ុលពតហើយនឹងកម្មាយបាលទាំងអស់ហ្នឹងអត់ស្គាល់ដីទេបងប្អូនដឹងទេកសិករកម្ពុជាណាណាកសិករនៅប្រទេសកម្ពុជាត្រូវស្គាល់ដីរបស់ខ្លួនណាបើយើងធ្វើរបរកសិកម្មស្រែចម្ការយើងអត់ស្គាល់ដីអត់បានទេដល់អញ្ចឹងដល់ពេលលើកទនុបបលាយភ្លឺស្រែកលាឈើត្រង់អាដីដែលលើកទនុបបលាយហ្នឹងណាវាអត់ដោះសាច់វាអត់ចាប់សាច់គ្នាអាភ្លឺស្រែហ្នឹងគ្រាន់តែទឹកភ្លៀងធ្លាក់មកវាខូចអញ្ចឹងអាគោលការណ៍បង្ហូរទឹកតាមបលាយបលាយប៉ុលពតអត់ហូរទេទឹកអត់ហូរទេវាដាច់ភ្លឺអស់មិនត្រឹមតែប៉ុណ្្នឹងទេប្រព័ន្ធធារាសាស្ត្ររបស់ប៉ុលពតវាคล้ายទៅជាឧបសគ្គទៅវិញវាធ្វើឲ្យទឹកដក់មកកន្លែងមកកន្លែងដែលបង្ហូរអត់ទាន់វាលិចសន្ទូងលិចខូចអស់អញ្ចឹងរដូវធ្វើស្រែចាប់ពីខែឧសភាឆ្នាំ1975រហូតដល់រដូវច្រូតកាត់ខែវិច្ឆិកាឆ្នាំ75ធនធានស្រូវក្នុងសម័យក្នុងរដូវធ្វើស្រែ75បានផលតិចបំផុតរួមទាំងការជំលះប្រជាជនទៅធ្វើកសិកម្មអត់មានឧបករណ៍ដូច្នេះក្នុងមួយឆ្នាំហ្នឹងដល់ពេលច្រូតហើយនៅខែមេសាឆ្នាំ1976ភោគផលស្រូវដែលបានទាំងបាល់ម៉ានៅក្នុងឆ្នាំ75គ្រប់គ្រងកាពះប្រជាជនអត់គ្រប់ទេនឹងសំជ្រាបបងប្អូនមើលនឹងភ្នែកបងសៀងស័កគាត់មើលនឹងភ្នែកប្រជាជនជទូទាំងប្រទេសធ្វើស្រែប៉ុន្តែផលវាលាយហិនហោចយកមកចែកគ្នាឆៃមិនគ្រប់
អញ្ចឹងនៅក្នុងបញ្ចប់រដូវច្រូតកាត់នៅខែមេសាឆ្នាំ1976ទិន្នផលស្រូវនៅក្នុងប្រទេសកម្ពុជាសម័យខ្មែរក្រហមដែលធ្វើនៅក្នុងរដូវស្រែចម្ការឆ្នាំ75អត់គ្រប់ស៊ីទេប៉ុលពតអត់ដឹងតោះសោះប៉ុលពតអត់ដឹងទេពីព្រោះកម្មាភិបាលនៅខ្លាចណាឲ្យដឹកឲ្យរត់ប្រមាណដឹកឲ្យរត់ស្នើប្រមាណដឹកឲ្យរត់រហូតដល់តាមភូមិអត់មានស្រូវពូជទេអត់មានស្រូវពូជទេពីព្រោះអីពីព្រោះស្រែចម្ការបានផលតិចដល់មកឆ្នាំដល់មកខែឧសភាឆ្នាំ1976ប៉ុលពតគាត់អត់ដឹងថាប្រព័ន្ធធារាសាស្ត្រភ្លឺស្រែកលាឈើត្រង់បលាយអីអីហ្នឹងវាបាក់ទេណាគាត់ចាត់ទុកថាអឺវាបានធ្វើហើយអញ្ចឹងគាត់ហៅកម្មាភិបាលភូមិភាគណាគាត់ហៅកម្មាភិបាលភូមិភាគឡើងមកហើយគាត់ធ្វើអទិសនាមជាយុទ្ធនាការធំនៅក្នុងមជ្ឈមបៈលើកតង់3តោនមហិតាដោយសារអីដោយសារគាត់យល់ឃើញថា the preparation of irrigation system had been done in 1975 therefore Cambodia was in that time ready to commit herself into full agricultural production that's why Pol Pot called on the cadres from the zone level come to the meeting in Phnom Penh and then inaugurate his campaign for the full agricultural revolution which he raised the flag of 3 tons per hectare ការលើកតង់បដិវត្តន៍3តោនមហិតានៅក្នុងរដូវធ្វើស្រែឆ្នាំ1976គឺធ្វើទាំងខ្វាក់កម្មាភិបាលដែលបានកត់សម្គាល់នៅការណែនាំរបស់លេខាបកត្រឡប់ទៅវិញអត់ដឹងថាធ្វើអីកើតទេពីព្រោះភ្លឺស្រែទនុបអីបាក់បែកខូចអស់ពីព្រោះអាដីរំដែងនៅខាងក្រោមហ្នឹងវាអត់កាន់ភ្លឺស្រែដល់ពេលលើកកលាឈើត្រង់ទៅទឹកភ្លៀងមកវាបុកវាបាក់ណាបងប្អូនវាបុកវាបាក់អញញ៉ៃអស់ប៉ុលពតអត់មានដឹងទេពីព្រោះកម្មាភិបាលខាងក្រោមខ្លាចគេយកវាយចោលអត់ហ៊ានទេណាហើយនៅក្នុងឆ្នាំ1976ប៉ុលពតបានបង្ខំឲ្យច្របាច់ភូមិទាំងមូលឲ្យคลายទៅជាសហករណានៅក្នុងឆ្នាំ1975ភូមិនៅតាមភូមិចំណែកឃុំនៅតាមឃុំប៉ុន្តែមិនទាន់ច្របាច់ទេដល់76ច្របាច់គំនិតរបស់ប៉ុលពតគឺការច្របាច់ឲ្យទៅជាសហករដើម្បីបង្កើតធនធានមនុស្សនៅក្នុងស្និតហើយយកស្និតហ្នឹងទៅវាយនៅក្នុងបដិវត្តកសិកម្មគាត់យល់ឃើញថាធ្វើស្រែបានផលដល់ពេលដាក់ទឹះមកឲ្យក្រោមធ្វើវាអត់ចាញ់អញ្ចឹងពីខែឧសភាឆ្នាំ1976ដល់ខែមេសាឆ្នាំ77រដ្ឋទៀមទាឲ្យភូមិភាគដឹកស្រូវយកមកឲ្យរដ្ឋច្រើនជាងមុនពីព្រោះអង្គការបកវាយ3តោនមកតាគណៈភូមិភាគខ្លាចស្លាប់ដឹកទាំងស្រូវពូជយកមកឲ្យមកឆឹមបានជាចុយមរាយអស់គ្រប់គ្នាស៊ីបបររាវកក្លោកហ្នឹងយល់ទេពីព្រោះអា75ហ្នឹងស៊ីមិនគ្រប់ហើយដល់អា76ហ្នឹងប្រមូលតាំងវាស្រូវពូជយកឲ្យមកឆឹមណាអូខេឥឡូវមកដល់អាប្រមូលស្រូវឲ្យមកឆឹមតាមគោលការណ៍3តោនមកតាចុះស្រូវហ្នឹងវាទៅណានៅពេលដែលមកឆឹម
នៅពេលដែលរដ្ឋស្នើឲ្យភូមិភាគដឹកស្រូវមកមជ្ឈមបងសៀងសាក់អត់ដឹងនេះបងសៀងសាក់គាត់នៅពេលនេះក៏អត់ដឹងនេះគាត់អត់ដឹងពីប្រព័ន្ធស្ដុកកម្ពុជាប្រជាធិបតេយ្យបងសៀងសាក់គាត់អត់យល់អំពីឃ្លាំងកម្ពុជាប្រជាធិបតេយ្យណាបងសៀងសាក់ he didn't understand the storage system in those year ពលពតភ្លឺចោមរាយអង្គការបកសុំទិន្នផលកសិកម្មពីភូមិភាគមកអត់មានធ្វើឃ្លាំងនេះដោយមកភ្លឺភ្លឺចោមរាយភ្លឺខ្មែរក្រហមនេះមកភ្លឺវាយកស្រូវពីភូមិភាគមកវាអត់មានឃ្លាំងដាក់ណាវាអត់មានឃ្លាំងដាក់អត់មានជំរុកដាក់អីដល់ពេលដល់ពេលស្រូវនឹងដឹកមកឲ្យភូមិភាគដឹងភូមិភាគដាក់តើណាភូមិភាគដាក់ទៅតាមផ្ទះក៏ដាក់ដាក់ទៅតាមជំរុកក៏ដាក់ប៉ុន្តែវាមិនមែនជាជំរុករួមសម្បត្តិវាមិនមែនជាឃ្លាំងរួមវាមិនមែនជាឃ្លាំងដែលមានការគាំពារត្រឹមត្រូវទេបានអីដាក់នឹងមានន័យថាប្រមូលផលមកណាមានកញ្ជើដាក់កញ្ជើមានអីដាក់កអីណាមានឡដាក់ឡមានជាលដាក់ជាលមានថ្លាំងដាក់ថ្លាំងមានធុងដាក់ធុងដល់ដាក់គ្រប់កន្លែងអញ្ចឹងទៅដល់ពេលវាមានទឹកភ្លៀងវាមានខូចខាតអត់មានណាដឹងទេអញ្ចឹងស្រូវទៅមកតាមកឆឹមចាត់ចែងហើយស្រូវមួយចំនួនដុះរឹសនឹងអាភ្លឺនឹងអានឹងវាជា total mismanagement of economy ដល់ឲ្យបានអញ្ចឹងហើយបានកុំជឿពួកអាស្រុកបារាំងហ្នឹងអាប្របេថោកនេះគ្មានដឹងអាចអីទេថ្ងៃមិញមានអ្នកស្រុកប្រាំងគេសួរខ្ញុំថាអាមួយហ្នឹងវារៀនស្អីពិតប្រាកដហ្នឹងណាវារៀនស្អីពិតប្រាកដហើយវាធ្វើការអីពិតប្រាកដហ្នឹងកុំឲ្យចេះតែមានសញ្ញាបត្រឲ្យជឿណាបងប្អូនអញ្ចឹងហើយបាទខ្ញុំនិយាយលេងខ្ញុំថាជួងកាលសរសៃលឹងខ្ញុំចេះជាងវាអត់ចេះទេវាអត់យល់ប៉ុលពតហ្នឹងមកវិលពីសពរាំងទៅវិញអត់មានចេះទេអស់អាប្រឡងក៏ធ្លាក់អត់ចេះទេដល់ពេលប្រមូលស្រូវមកដល់មជ្ឈមមជ្ឈមដាក់គប់កន្លែងដាក់គប់កន្លែងដាក់នៅតំបន់ជុំវិញទីក្រុងភ្នំពេញផ្ញើនៅភូមិភាគកណ្ដាលផងណាហើយដល់ពេលស្រូវហ្នឹងវាដុះឬវាប៉ះទឹកភ្លៀងជំរុកហ្នឹងវាបែកវាបាក់ណាហើយប្រព័ន្ធសារពើភ័ណ្ឌប្រព័ន្ធសារពើភ័ណ្ឌវាធ្លាក់ទៅលើដៃអាខេសំផននេះអាគេសំផនដែលវាប្រកែកញ៉ាំងញ៉ាំងវាថាវាអត់ដឹងអីទេគេស្លាប់មនុស្សក៏វាអត់ដឹងដែរអាប្រកែកហ្នឹងវាជាអ្នកកាន់បញ្ជីតាមការពិតណាអាគេសំផនហ្នឹងណាវាជា bookkeeper វាជា bookkeeper ណាបងប្អូនគិតមើលមើលស្រុកខ្មែរសម័យហ្នឹងប៉ុលពតអត់ចេះរៀបចំស្រុកទេឲ្យអាផននេះធ្វើ bookkeeper នេះអាគេសំផនដែលវានិយាយថាវានឹងបញ្ញវន្តទូលក៏ទៅរឿងដឹកតំណែងចាញ់ចូលវាជា bookkeeper វាជា inventory gateway keeper អារបស់ហ្នឹងក្មេងរៀនសប្ងាយក្មេងរៀននៅសប្អាមេរិកហ្នឹងរៀនចប់ high school គេយកឲ្យធ្វើអាហ្នឹងហើយអានោះមហាបញ្ញាបត្រខាងសេដ្ឋកិច្ចតែវាមិនដែលធ្វើណាវាដុកទៀតវាដុកទ័រសៀង economic ប៉ុន្តែវាមិនដែលធ្វើអត់ចេះធ្វើណាអញ្ចឹងណាអញ្ចឹងហើយអាស្រូវអង្គរមួយចំនួនវាលាយហិនហើយខូចអស់ទៅវាមិនបានដឹកយកទៅស្រុកចិនដោយសៀងសាក់ថាមែនហ្នឹងឯងដឹកវាមិនគ្រប់ផងចិនគេឲ្យដឹកប្រមាណដឹកមិនគ្រប់ផងដឹកទៅសងគេមិនគ្រប់ខូចហើយដល់ខូចទៅដឹងមិនខ្មិចទេក្នុងសម័យខ្មែរក្រហមអង្គការបកជាព្រះជាម្ចាស់អង្គការបកគឺជាព្រះអត់ចេះខុសហើយចុះដល់ពេលមានបញ្ហាខ្មាំងណាដូចអាប្រកាច់នៅស្រុកបារាំងអញ្ចឹងវាអត់ចេះរៀបចំអង្គការបករបស់វា
ណាដល់ពេលអង្គការបកវាផ្ទុះដោយពោតលេងវាថាហ៊ុនសែនហ្នឹងទិញក្បាលពួកវាហ្នឹងបំបែកបកវាអាភ្លើអើយអាភ្លើណារឿងអារឿងគេទិញក្បាលនោះអានឹងជារឿងធម្មតាទេអាទិញក្បាលហ្នឹងគឺភាសានយោបាយគេថាអូសទាញភ្លើចោមរាយភ្លើឲ្យតែទៅធ្វើនយោបាយចោតហ៊ុនសែនតែទិញក្បាលពួកអស់ហ្នឹងហើយចុះអានណាក៏ប្រកាយលក់មែនបើតាមដឹងវិញណាលក់ទាំងអាមេលក់ទាំងអាកូនណាគេអូសបានទាំងមេអូសបានទាំងកូនហើយចេះតែចោតតែគេបំបែកបងប្អូនយល់ទេនៅក្នុងការតស៊ូបកនយោបាយឥឡូវមិនបាច់មើលអីមើលតែអាមេរិកហ្នឹងអាមេរិកមានបកធំ2បកប្រជាធិបតេយ្យបកសាធារណរដ្ឋដែលតាជូបៃដិនគាត់ឈ្នះនេះគេអូសទាញសាធារណរដ្ឋឲ្យដូរពណ៌បានជារដ្ឋដែលសាធារណរដ្ឋសង្គមតាឈ្នះលោកតាជូបៃដិនគាត់ឈ្នះវិញអាហ្នឹងគេអូសហ៎អាហ្នឹងវាជានយោបាយអូសទាញណានៅក្នុងនយោបាយប្រជាធិបតេយ្យក៏អញ្ចឹងនៅក្នុងនយោបាយណាក៏អញ្ចឹងដែរគឺគេអូសទាញមកខាងទៀតជានិច្ចណាគេតែងតែអូសទាញមកពីយើងភ្លើយើងទៅចោតគេថាគេទិញគ្នាយើងគេបំបែកគ្នាយើងភ្លើចោលម្ដាយភ្លើឥឡូវខ្ញុំឲ្យឧទាហរណ៍មួយទៀតខ្ញុំបើកកូនតូបមួយលក់អីវ៉ាន់មានខ្មែរម្នាក់ទៀតមកបើកលក់នៅក្បែរខ្ញុំប្រហែល100ចំហៀនហើយគេលក់រហូតដល់ខ្ញុំអាលុំហើយខ្ញុំដើរតាមភូមិទៅប្រាប់ខ្មែរបងអើយបងកុំអីខ្ញុំរស់ស៊ីមិនអាលុំទេមកពីអាចុយម៉ាយនោះវាយកភ្នៀវខ្ញុំអស់អាចុយម៉ាយនោះយកភ្នៀវខ្ញុំអស់វាយកភ្នៀវខ្ញុំអស់បានជាខ្ញុំអាលុំខ្ញុំដើរប្រាប់ខ្មែរណាទៅវត្តទៅប៉ុននេះខ្ញុំដើរប្រាប់ខ្មែរខ្ញុំកុំអីអត់អាលុំទេបងប៉ុន្តែអាមួយនោះវាយកភ្នៀវខ្ញុំអស់សួរថាអ្នកដែលគេរស់ស៊ីគេស្ដាប់មកគេគិតម៉េចអាចេមសុកនឹងភ្លើអាកាភ្លើលបរស៊ីគេតែងតែដណ្ដើមនេះចឹងហើយឯងកុំភ្លើពេកមកពីឯងភ្លើនឹងហើយបានឯងបើកមកឯងលក់ដូរឯងអត់ដឹងគេប៉ុណ្ណឹងបច្ចេកញ៉ៃនឹងហើយបានជាឯងអស់សូវពូជណាអាចេមកាភ្លើយល់ទេបងប្អូនដូច្នេះអាភ្លើអាស៊ីនំប៉័ងក្រៀមមកពីឯងវាភ្លើបានគេបំបែកឯងបានគេអូសយកឯងបានហើយសពថ្ងៃអាអ្នកនៅជុំវិញឯងហ្នឹងកំពុងមើលក្បាលឯងហ្នឹងមែនស្មោះត្រង់ឯងទេអាកាភ្លើបានជាឯងហ្នឹងចេះតែរីងទៅរីងទៅអាកាភ្លើភ្លើចោមរាយភ្លើធ្វើនយោបាយភ្លើហើយទំនើងឯងអួតអីណាហើយសពថ្ងៃខ្មែរមួយចំនួនដែលគេអត់ស្អប់វាសោះខ្មែរមួយចំនួនដែលគេអត់ស្អប់វាសោះគាត់ណាគេមិនគ្រប់ត្រួតប៉អាកាភ្លើហ្នឹងគេអត់ស្អប់វាសោះពួកអាប្រែតឃោសនិកហ្នឹងជេរគេសត្យយួនរហូតដល់គេចូលសម្ដេចហ៊ុនសែនតល្អដឹងទេគេអត់មានទៅចូលសម្ដេចហ៊ុនសែនទេគ្រាន់តែគេមិនគ្រប់ត្រួតអាកាភ្លើហ្នឹងអាកាភ្លើហ្នឹងដាក់ឈ្មោះគេសត្យយួនគេខឹងគេគេចូលសម្ដេចហ៊ុនសែនអស់គេចូលគណៈបកប្រជាជនអស់គេចូលអស់គេចូលអស់លេងដូចបងស្រីមួយដែលគាត់តួមរាយពួកអស់ហ្នឹងតាម Facebook បងស្រីមួយឈ្មោះអីបងស្រីនេះឈ្មោះស្អីទេខ្ញុំភ្លេចតើបងស្រីហ្នឹងបងស្រីមួយគាត់សំដីគាត់ប្រកែណា
អើដឹងនេះគាត់អត់មានប៉ះទេប៉ិនតាជេរប្រចោគាត់តលគាត់គាត់ណាត់ពួកអាខូសនិកហ្នឹងគាត់ស្រីឯណាគាត់ណាត់ថាបងឯងមិនសុខចិត្តទេទៅឡាស់វេកាវាយគ្នាតែខ្ញុំសើចអើយសើចគាត់ស្រីឯគាត់ខឹងពេកគាត់ថាខ្ញុំខឹងពេកលោកចេមសុខខ្ញុំខឹងពេកខ្ញុំណាត់ពួកអាអស់ហ្នឹងទៅវាយគ្នានៅឡាស់វេកាគាត់ណាត់ទៅវាយគាត់អត់មានចូលបាក់ណាទេប៉ុន្តែប្រចោគាត់គាត់ខឹងគាត់គាត់លេងពួកអស់ហ្នឹងឡើងរៀបណាគាត់លេងពួកអាហ្នឹងឡើងរៀបណាណាអាហ្នឹងអញ្ចឹងណឹងអញ្ចឹងអាហ្នឹងអញ្ចឹងអឺឈួតឈុនណាខ្ញុំហ่ะរវាងមេហែងហើយនឹងយាកង់ខ្ញុំចូលយាកង់ព្រោះកាបើសិនជាខ្ញុំទៅចូលយាកង់វិញដឹងមិនខ្ចេះឈួតឈុនខ្ញុំដឹងតែវាយក្បាលហែងហ្នឹងប្រកាច់ពីព្រោះយាកង់គេប្រកែហ្នឹងឯងហើយអញអត់ភ្លឺទេវើយអញចូលយាកង់ហើយអត់ចូលអត់ចូលអាចង្គួតស៊ីនំប៉័ងក្រៀមហ្នឹងទេយល់ទេអញប្រាប់ហើយត្រង់អញហែងចង់ថាអញខ្មែរក៏ដោយចង់អញថាអញយួនដែរអញសុកចិត្តចូលយាកង់អញចូលយាកង់ហើយអញមិនចូលអាមនុស្សលលើដោយពួកហែងទេហែងទៅដឹងនៅក្នុងឆាកប្រយុទ្ធអញចូលអ្នកខ្លាំងអញអត់ចូលអាមនុស្សកំសោយដោយឯងទេរឿងអីអញទៅងាប់ជាមួយពួកឯងអញចូលជាកង់យ៉ាងហោចណាស់ក៏គេឲ្យបាយអញមកចានស៊ីដែរហើយកុំភ្លើបងប្អូនខ្ញុំនិយាយត្រង់ត្រង់ចង់ឲ្យបងប្អូនយល់ណាណាគិតគឿនអញក្បត់ជាតិប៉ុន្តែបងប្អូនអញសត្វតែក្បត់ជាតិនៅទឹកដីហើយនឹងរស់នៅតាមសាផ្ទះសម្ដេចហ៊ុនសែនទេហើយនឹងនៅទេបើសិនគេដឹង IP ហ្នឹងណាគេហៅឯងមកសួរហើយឯងប្រញាប់ចេញមកមកនៅក្រៅស្រុកទៅអូខេអូខេអញក្បត់ជាតិជាមួយបងប្អូនអញ5 10លាននេះអូខេអញឲ្យឯងនៅស្ដាប់អញចុះអាប្រែតណាខ្ញុំមកខ្ញុំនិយាយត្រង់ហ៎បងប្អូនមុខអាសេះអស់នេះមកជេរប្រចោខ្ញុំខ្ញុំសុកចិត្តចូលយាកង់ខ្ញុំសុកចិត្តចូលយាកង់បើយាកង់ឥឡូវវាអត់មានចូលទៀតវាអត់មានទៀតគេរំលាយហើយយាកង់គេចាប់ហើយយាកមិញគេរំលាយឆ្នាំ76ឆ្នាំ65ហើយយាកង់គេរំលាយចូលឆ្នាំ76អាភ្លើដែលប្រើពាក្យយាកង់ហ្នឹងណាអាហ្នឹងអត់ទាំងស្គាល់យាកង់ផងសិតតែពួកអាល្ងងប៉ុន្តែដល់ពេលវាល្ងងខ្លាំងមែនតើយើងត្រូវហៅវាអាល្ងិញល្ងិញគឺល្ងងបូកល្ងិតស្មើនឹងពាក្យថាល្ងិញអាហ្នឹងអញ្ចឹងអញ្ចឹងអញ្ចឹងដល់ពេលប៉ុលពតគាត់ធ្វើបដិវត្តណាវាអាលុំម៉ាលីទៅឆ្នាំ77ប្រពន្ធអៀងសេរីជាតែភ្លើងទៅបាត់ដបងដល់ជាតែភ្លើងទៅបាត់ដបងឃើញវាលស្រែអត់មានស្រូវមីកាភ្លើហ្នឹងមីកាភ្លើអៀងធិរិតហ្នឹងវាមកវិញវាប្រាប់បងថ្លៃវាវាប្រាប់បងថ្លៃវាវារាយការណ៍ប្រាប់បងថ្លៃវាប៉ុលពតណាណាវាថាភូមិភាគពេលយប់មានខ្មាំងបងភូមិភាគពេលយប់មានខ្មាំងស៊ីរូងផ្ទៃក្នុងណាប៉ុលពតពេញចិត្តឲ្យញឹមដឹងប៉ុលពតពេញចិត្តឲ្យញឹមយ៉ាងម៉េចដែរពីព្រោះតែញឹមហ្នឹងណាប្រធានភូមិភាគពេលយប់ហ្នឹងគាត់ឈ្មោះរស់ញឹមតែញឹមហ្នឹងណាគាត់ជាដន្លងរបស់តាភឹមភូមិភាគបោពៀ
គ្រាន់តែខៀវធិរិទ្ធនឹងប្រាប់បងថ្លៃវាថាភូមិភាគពេលយប់ធ្វើស្រូវអង្ករអត់បានទេប្រជាជនអត់បាយដោយសារខ្មាំងប៉ុលពតចាក់ទុកថាអាភិមក៏ក្បត់អាញឹមក៏ក្បត់ក៏ឲ្យគេមកចាប់តារស់ញឹមនឹងចងហើយអូសដាក់ឡានអូសតងប់តើអាប៉ុលពតវាភ្លើប៉ណ្ណាអត់យល់ថាខ្លួនឯងខុសទេណាហើយមីក៏ភ្លើខៀវធីរិតនេះខ្ញុំមិនគួរជេរវាទេប៉ុន្តែវាភ្លើវាធ្វើឲ្យងាប់ច្រើនណាស់ណាណាធ្វើឲ្យគេងាប់ច្រើនណាស់អៀងសេរីនឹងយកអ្នកក្រៅនឹងឲ្យទៅងាប់ដោយសារវានឹងក៏ច្រើនណាខ្ញុំមិនចង់ការចង់ពីមិនកលទៅប៉ុន្តែវាភ្លើវាទៅប្រាប់បងថ្លៃវាថាខ្មាំងស៊ីរូងផ្ទៃក្នុងបងថ្លៃវានឹងឲ្យញឹមឲ្យសន្តិបាលស21ចេញណាលិខិតណាដើម្បីទៅចាប់អាក្បត់ភឹមហើយណាក្បត់ញឹមសៅភឹមអត់មានបានក្បត់ទេរស់ញឹមអត់មានក្បត់ទេតែប៉ុលពតវាល្ងងវាបំផ្លាញចោលតល់អស់ណាយល់ទេបងប្អូនអញ្ចឹងហើយបានស្រុកខ្មែរហ្នឹងវាអត់បាយហ្នឹងណាបងសៀងសាក់គាត់អត់យល់ទេបងសៀងសាក់គាត់មានដឹងឯណាខ្ញុំក៏មិនដឹងថាក្រោយពីគេចាប់កុយធួនហើយបងសៀងសាក់គាត់ទៅណាប៉ុន្តែគាត់អត់យល់ទេគាត់ដឹងរឿងហ្នឹងទេបងសៀងសាក់គាត់នៅជានីកំពង់សោមសំបីតែយោធានៅកំពង់សោមក្រោមតមុតណាណាយោធានៅកំពង់សោមក្រោមតមុតមួយចំនួនធំអត់ដឹងរឿងពេញទេណាអត់ដឹងរឿងពេញទេណាអានឹងសុំឲ្យយល់អញ្ចឹងបងសៀងសាក់គាត់មានទស្សនៈជាការចងចាំរបស់គាត់ក៏ដឹងទេណាណាហើយរឿងប្រវត្តិសាស្ត្រខ្មែរឲ្យគាត់សរសេរទៅបានជាសំណេរសម្រាប់អានណាខ្ញុំអបអរសាទររីករាយនឹងបងសៀងសាក់ណាខ្ញុំចង់ជួបគាត់ដែរចង់ជួបគាត់និយាយលេងជាមួយគាត់សាកសួរគាត់ខ្ញុំចង់ដឹងដើមតួងគាត់ព្រោះគាត់ខ្សែកុយធួនខ្ញុំជួបបងប្អូនខ្មែរក្រហមណាក៏ដោយក៏អត់មានចាត់ទុកថាជាសត្រូវទេគឺរាប់អានណារាប់អានសុំសួរសុំឲ្យយល់ឲ្យដឹងសំបីតាដូចនេះខ្ញុំស្ដាយណាខ្ញុំគ្មានលទ្ធភាពបានសម្ភាសដូចបើខ្ញុំសម្ភាសដូចបានខ្ញុំមិនដឹងជាបានកំណប់ទ្រពប៉ុណ្ណាទេណាដូចមកក៏អញ្ចឹងដែរណាគាត់ស្លាប់លឿនពេកណាណាបើនួនជាអីខ្ញុំមិនបាច់សម្ភាសទេមិនបាច់សម្ភាសគាត់ទេពីព្រោះតាគាត់វាមិនផ្ទាល់ហ្នឹងមិនចោះជាប់ផ្ទាល់ហ្នឹងបានមិនចោះជាប់ផ្ទាល់អញ្ចឹងរឿងខ្មែរក្រហមហ្នឹងខ្ញុំមិនមែននិយាយដើម្បីឲ្យខ្មែរយើងស្អប់គ្នាទេខ្ញុំស្រាយជូនពីបញ្ហាអត់បាយក៏ហាយទឹកដូចបញ្ហាសម្លាប់អញ្ចឹងណាបញ្ហាសម្លាប់ហ្នឹងគឺខ្ញុំសិក្សា30ឆ្នាំហើយនៅពេលដែលគេយកឯកសារខ្មែរក្រហមមកយែល
មកសាកលវិទ្យាល័យយេលនឹងខ្ញុំក៏ប្រឹងប្រមូលពីនឹងទៅទៀតណាតែឥឡូវហ្នឹងតំពរហ្នឹងចាប់ហើយបងប្អូនអតីតខ្មែរក្រហមក៏លោកសុកចិត្តសុកកាយកូនចៅរបស់លោកបានរៀនបានសូត្ររស់នៅហើយលោកខ្លាយទៅជាប្រជាពលរដ្ឋខ្មែរដ៏ខិតខំបងប្អូនលងវែងក៏ខំបងប្អូននៅសំឡូតក៏ខំបងប្អូននៅមេឡៃក៏ខំបងប្អូននៅប៉ៃលិនក៏ខំបងប្អូននៅតាមជួរភ្នំដងរែកក៏ខំអសំតោសជួរភ្នំកវាញក៏ខំបងប្អូនខំគ្រប់គ្នាតំពរហ្នឹងបាត់ទៅបាត់ទៅឲ្យកូនចៅរួបរวมគ្នាជាខ្មែរណាដើម្បីនឹងកសាងប្រទេសជាតិពីព្រោះមនោគមវិជ្ជាវាផុងទៅក្នុងមួយមួយថ្នាក់ដឹកនាំធំធំទទួលខុសត្រូវទៅចប់ទៅអ្នកនៅខាងក្រោមអត់ត្រូវការមានគំនុំអីនឹងគ្នាទេខ្ញុំបងប្អូនស្លាប់អស់ហើយតែអត់លើករឿងនឹងសម្រាប់គំនុំទេអត់លើករឿងនឹងសម្រាប់ស្អប់ទេតែបើឲ្យខ្ញុំនិយាយខ្ញុំនិយាយណាលោកអ្នកប្រុសស្រីត្រូវយល់ចឹងចប់អេវ៉ាំងរឿងបងសៀងសាក់ជាចម្លើយឥឡូវមើលសិនបងប្អូនណាសួរអីណាឲ្យតាកូនចៅតាមកនឹងបានសុខសប្បាយអូអូណាខ្ញុំគ្មានបញ្ហាទេម៉ៃលីនបាននិយាយអំពីក្មួយស្រីមួយឈ្មោះអីមេះលក្ខណាហ្នឹងឯងណាខ្ញុំពីមុនដូចជាខ្ញុំជំរាបម៉ៃលីនខ្ញុំជំរាបត្រង់ណាខ្ញុំអត់ដែលបានស្ដាប់ក្មួយស្រីឈ្មោះលក្ខណាមេះអញ្ចឹងឯងអញ្ចឹងឯងសូម្បីតែឈ្មោះហ្នឹងខ្ញុំអត់ចាំដែរក្មួយនឹងគាត់ខូចចិត្តហើយគាត់ខូចចិត្តហើយគាត់ខូចចិត្តណាគាត់មិនទាន់ទទួលស្គាល់ថាគាត់ចាញ់បោកគេទេប៉ុន្តែខ្ញុំមើលមុខក្មួយនឹងក្មួយនឹងកំពុងតែខូចចិត្តណាហើយប្របេថោកអត់ចូលចិត្តក្មួយនឹងទេថ្ងៃមុនហ្នឹងក្មួយហ្នឹងប្រលះយាយដកខ្ញៃឡើងហឹងលឹកជាអញ្ចឹងនៅក្នុងខ្សែប្របេថោគេអត់ចូលចិត្តក្មួយហ្នឹងទេក្មួយហ្នឹងគាត់កំពុងតែคลายទៅជាកូនកោះឬក៏ស្លឹកឈើមួយដែលអណ្ដែតតាមដងទឹកជារឿងដែលគួរឲ្យអាណិតទៅវិញណាគាត់ខូចចិត្តហើយណាខ្ញុំមិនដែលស្ដាប់គាត់ទេប៉ុន្តែខ្ញុំឮសូរអាកូនក្លឹបតូចតូចដែលវាធ្លាក់មកខ្ញុំហ្នឹងខ្ញុំមើលទៅក្មួយស្រីហ្នឹងខូចចិត្តចាញ់បោកគេរហូតចាញ់បោកទាំងពូជហ្នឹងណានយោបាយកាលណាយើងអត់យល់យើងចាញ់បោកទាំងពូជនិយាយពីរឿងអាណិតក្មួយស្រីហ្នឹងខ្ញុំអាណិតអាខួរស្រាលខ្ញុំនេះ
ទោះបីយ៉ាងណាក៏ដោយវាហៅខ្ញុំបងវាអាយុច្រើនតែវាហៅខ្ញុំបងហ្នឹងខ្ញុំអាណិតអាគោស្រាលហ្នឹងណាខ្ញុំគិតថាខ្ញុំឈប់និយាយពីវាទៅទុកពេលឲ្យវាគិតទៅព្រោះអាគោស្រាលនេះមិនគួរណាទៅកើបអាចកើបនោមឲ្យអដេរឆានបុតបន្តែងទេខ្ញុំគិតគិតទៅខ្ញុំអាណិតណាបាទអកុសលខ្ញុំដឹងចិត្តវាតាំងពីដើមព្រោះខ្ញុំជួបវាតាមទូរស័ព្ទតាម៉ាក់ហឺនគាត់ឲ្យមកអានឹងឈ្មោះវាអកុសលតាំងពីដើមណាខ្ញុំដឹងចិត្តវាថាវាអញ្ចឹងណាវាអញ្ចឹងវាមនុស្សវាគេហៅថាមនុស្សអកុសលនេះបើសិននៅក្នុងសម័យខ្មែរក្រហមវាធ្វើកម្មអភិបាលអានោះយើងស្រក់ឈាមតក់តក់ពីព្រោះមនុស្សវាអញ្ចឹងអញ្ចឹងក៏យើងដឹងដែរថាវាអញ្ចឹងអញ្ចឹងហើយបានវាបន់ឲ្យខ្ញុំឡានបកងាប់អីចឹងណាអើអញ្ចឹងទៅហ្នឹងអញ្ចឹងគួរអាណិតទេអញ្ចឹងអាណិតនាងមួយនៅហ្វីលីពីនហ្នឹងអាណិតទៅវិញអាណិតនៅក្នុងជួរប្របេថោកគេអត់ចូលចិត្តវាទេពេលប្រវេនិយាយប៉ះពាល់គេអានឹងមានអញ្ចឹងអានឹងខ្ញុំជំរាបហើយទៅរឿងផ្សេងទៀតអត់មានអ្នកណាសួរអីទៀតទេណាបាទបងប្អូនអត់មានអ្នកណាសួរអីទៀតទេអញ្ចឹងខ្ញុំនិយាយរឿងផ្សេងបងប្អូនអត់មានអ្នកណាសួរអីទៀតទេអញ្ចឹងខ្ញុំនិយាយរឿងផ្សេងរឿងផ្សេងអកម្ពុជាជាតិខ្ញុំខ្ញុំងាប់នៅពេលដែលឯងអស់ដីនៅណាពួកនរោឯងទាំងអស់ហ្នឹងអត់ឲ្យនៅលើដីកម្ពុជាទេឲ្យឯងទៅខ្ទាតទៅនៅឯណាអស់អាហ្នឹងខ្ញុំទៅជួបបព្វបរោះខ្ញុំហើយខ្ញុំប្រាប់ថាខ្ញុំបានជំរះពួកប្រែតពួកនរោដោយឯងហ្នឹងឲ្យអស់ពីទឹកដីកុំឲ្យនៅបើនៅនៅក្នុងប្រគន់អាចទៅអូខេមែនជាតិឯងទេជាតិអញទេអាវ៉ាជាតិអញទេដែលឯងចោទថាយួននេះ5 10លាននេះអូខេអញ្ចឹងឯងទៅនៅជាមួយឪឯងទៅអូខេឯងអត់មានសិទ្ធអីអត់មានខ្លឹមសារអីទេពួកឯងនេះពួកបំផ្លាញជាតិឥឡូវនេះខ្មែរ5 10លាននេះឯងហៅថាយួនទៅហើយអញ្ចឹងខ្មែរ5 10លាននេះរស់នៅដោយបរិបូរហើយហែងទៅតែអត់ដីនៅណាអូខេហែងទៅតែអត់ដីនៅនឹងអញប្រាប់ក្បាលឯងឲ្យដឹងហែងកុំមកកម្ពុជាជាតិខ្ញុំអីហែងដែរស្រឡាញ់ជាតិពីកាលណាមកពួកឯងនេះណាឯងអត់ស្រឡាញ់ជាតិទេណែបងប្អូនអញ5 10លាននាក់នេះស្រឡាញ់គ្នា
ມັນចឹងបងប្អូនយើង5 10លាន6 10លានអ្នកយើងស្រឡាញ់គ្នាណាបើវាជាខ្មែរវាអត់ខ្លែងខ្លួនមកជេរយើងទេវាចាញ់មុខមកនិយាយគ្នាប៉ុន្តែអាសត្វនៅរស់អស់នេះវាខ្លែងខ្លួនមកជេរគេពីព្រោះវាមិនមែនខ្មែរណាណាហើយចំណែកមេវាហ្នឹងក៏មិនមែនខ្មែរដែរអាហ្នឹងចឹងណាឥឡូវខ្ញុំនិយាយរឿងផ្សេងទៀតដែលតកតងនឹង show ដើម្បីជូនកំសាន្តណានៅរឿងវាក់សាំងនេះខ្ញុំបានជម្រាបហើយនៅក្នុង show មុនគឺប្រហែលជាយើងប្រើវាក់សាំងចិនណាហើយវាក់សាំងចិនហ្នឹងក៏យើងមានសុវត្ថិភាពហើយមានប្រសិទ្ធភាពក្នុងការការពារ COVID-19 នៅពេលដែលសម្ដេចលោកមានប្រសាសន៍តាក់ទងនឹងព្រឹត្តិការណ៍ថ្ងៃទី28វិច្ឆិកាខ្ញុំមិនដឹងថាលោកនឹងមានប្រសាសន៍ថាម៉េចទេប៉ុន្តែខ្ញុំសង្កេតឃើញថារាជរដ្ឋាភិបាលគ្រប់គ្រង COVID-19 បានអញ្ចឹងខ្ញុំបួងសួងដល់គុណព្រះរតនត្រ័យទេវតារក្សាប្រទេសកម្ពុជាឲ្យជួយរក្សាបងប្អូនចំណែកខ្ញុំក៏បួងសួងសុំព្រះជាម្ចាស់ថែរក្សាខ្ញុំនៅអាមេរិកដែរណាឥឡូវនេះយើងពិនិត្យមើលកម្ពុជាក្រោយ COVID-19 ខ្ញុំបានអធិប្បាយនៅក្នុង show ដែលតាក់ទងអំពីការវិលត្រឡប់មកជាប្រក្រតីវិញនៃសន្ទុះសេដ្ឋកិច្ចចិននៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសជាប់ពាក់ព័ន្ធនឹងផែនការមហាបដិវត្តសេដ្ឋកិច្ចកវ៉ាត់ផ្លូវណាសំទុះមហាផែនការសេដ្ឋកិច្ចកវ៉ាត់ផ្លូវមិនមែនមហាបដិវត្តទេមហាផែនការសេដ្ឋកិច្ចកវ៉ាត់ផ្លូវប្រទេសកម្ពុជាយើងខ្ញុំរំលឹកញឹកញយណាស់ថាมันខ្វះទេទីផ្សារมันខ្វះទេទីផ្សារអញ្ចឹងបងប្អូនហើយការដែលយកចិត្តទុកដាក់គឺផលិតផលហើយនឹងវះកាត់ទីផ្សារឱកាសទីផ្សារมันខ្វះជាដាច់ខាតបើសិនណាជាបងប្អូនជួបប្រទេសនឹងជីវភាពគឺចំណុចខ្សោយត្រង់ថាផលិតមិនចំទីផ្សារមិនចេះវះកាត់ទីផ្សារអានឹងគឺជាចំណុចខ្ញុំផ្ដាំឲ្យផ្ដាំទៀតណាអានឹងចឹងបន្តមកទៀតអចលនៈទ្រព្យនៅប្រទេសកម្ពុជាមិនធ្លាក់ចុះមិនធ្លាក់ចុះទេនៅមានសន្ទុះតទៅមុខទៀតគ្រាន់តែមានការយឺតនៅលើ sector មួយចំនួនតែមិនអីទេឱកាសនៃអចលនៈទ្រព្យក៏ធ្វើឲ្យប្រជាជនខ្មែរយើងកើតវណ្ណៈកណ្ដាលសំផ្ដាំផ្ញើវណ្ណៈកណ្ដាលកុំចាយឲ្យហិនហោចត្រូវប្រមូលយកលុយដែលមាននឹងពីព្រោះ
មកជីវិតមានតែម្ដងទេដែលយើងមានឱកាសកើបលុយអញ្ចឹងត្រូវយកលុយហ្នឹងទៅប្រើដើម្បីតពូជតវងតកូលយើងហើយខ្ញុំដឹងណាថាភាគច្រើននៃអ្នកមានសម័យថ្មីនេះគឺជាកូនចៅកម្មករកសិករគឺជាកូនចៅអ្នកក្រីក្រពីដើមដែលក្លាយទៅជាអ្នកមានអញ្ចឹងសូមឲ្យបងប្អូនកុំខ្ជះខ្ជាយទ្រព្យសម្បត្តិត្រូវយកទ្រព្យសម្បត្តិហ្នឹងបង្កើតវណ្ណៈភាពខ្លួនហើយបន្តឲ្យកូនចៅបានសុខបានសប្បាយច្រើនចំនួនពីព្រោះឱកាសធ្វើអ្នកមានតាមរបៀបសប្តាហ៍នេះវាកើតឡើងមិនមែនកើតឡើងរាល់ពេលទេវាកើតឡើងមិនមែនកើតឡើងគ្រប់ប្រទេសទេអញ្ចឹងបើវាកើតឡើងយើងប្រមូលលុយបានប្រមូលធនធានបានយើងកុំយកទៅលេងល្បែងកុំយកទៅលេងល្បែងកុំយកទៅបំផ្លាញចោលណាកុំបំផ្លាញចោលយកលុយហ្នឹងទៅរកលុយថែមទៀតណាកុំភ្លេចណាបងប្អូនឱកាសធ្វើអ្នកមានមិនងាយមកទេមកលើកនេះបានធ្វើអ្នកមាន use your wealth wisely ប្រើប្រាស់ធនធានរបស់ខ្លួនឲ្យមានប្រយោជន៍បងប្អូនមើលចុះតាំងពី show មកខ្ញុំមិនដែលអួតថាខ្ញុំមាននេះណាពីព្រោះអីពីព្រោះខ្ញុំក្រណាមួយថ្ងៃ24ម៉ោងខ្ញុំតែងតែបារម្ភពីភាពក្រីក្រណាបងប្អូនខ្ញុំព្រួយបារម្ភពីភាពក្រីក្រណាដោយសារតែខ្ញុំព្រួយបារម្ភពីភាពក្រីក្រនេះហើយដែលភាពក្រីក្រនោះតាមខ្ញុំមិនទាន់ខ្ញុំនៅតែនិយាយថាខ្ញុំក្រអញ្ចឹងឆ្នាំបើខ្មែរយើងផឹកឆ្នាំ4ឆ្នាំមិនបានសុំបបួលបងប្អូនផឹកតែ3ឆ្នាំណាផឹកតែ3ឆ្នាំខំរៀនខំរកនិងខំសន្សំកុំដើរប្រាប់គេថាលុយអញចាយមិនអស់ខ្ញុំសិក្សាអំពីអ្នកមាននៅក្នុងពិភពលោកខ្ញុំសិក្សាអំពីអ្នកមាននៅក្នុងពិភពលោកខ្ញុំសិក្សាអំពីកម្ពូលអ្នកមានក្នុងពិភពលោកមានកម្ពូលអ្នកមាននៅក្នុងពិភពលោកដែលធ្លាក់ខ្លួនក្រមិនមែនដោយសារការខាតបង់ចំនួនទេដោយសារកូនចៅដែលតពូជពងហ្នឹងអត់ចេះសន្សំណាបាទអត់ចេះសន្សំសានវេនីបន្ទាយឆ្មាសួរថាអ្វីទៅពួកចម្រើននិយមពួកចម្រើននិយមគឺជាពពួកជនដែលជឿលើទ្រឹស្ដីសង្គមនិយមកុម្មុយនីសកាលពីដើមពួកហ្នឹងគេគិតថាពួកគេជាពួកដែលមានគំនិតចម្រើនខាងវិទ្យាសាស្ត្រជាងអ្នកណាទាំងអស់តែដល់70ឆ្នាំក្រោយមកក៏ដឹងថាពួកនឹងអត់ចម្រើនទេ
អញ្ចឹងជនចម្រើននិយមហ្នឹងសម្គាល់ជនដែលជឿទៅលើមនោគមវិជ្ជាទ្រឹស្ដីសេដ្ឋកិច្ចរបស់កាលម៉ាក់ជឿទៅលើទ្រឹស្ដីកសាងសង្គមតាមបែបសង្គមនិយមណាអាហ្នឹងអញ្ចឹងអាហ្នឹងជាចំណុចអញ្ចឹងណាបងប្អូនជាចំណុចអញ្ចឹងបាទអូសម្ដេចលោកមានប្រសាសន៍ហ៎សម្ដេចលោកមានប្រសាសន៍អញ្ចឹងខ្ញុំបញ្ចប់ show ខ្ញុំដើម្បីទុកឲ្យបងប្អូនអញ្ជើញតែស្ដាប់ប្រសាសន៍សម្ដេចហើយចាំខ្ញុំធ្វើ show ថែមទៀតអញ្ចឹងសូមឲ្យបងប្អូនប្រកបទៅដោយសេចក្តីសុខសាន្តសូមឲ្យវិញ្ញាណនិងសតិអារម្មណ៍បងប្អូនតម្កល់កុំឲ្យជឿសត្វប្រែតសត្វនរកដែលវាអូសទាញបងប្អូនឲ្យជឿទៅលើប្រជាធិបតេយ្យคลายคลายសិទ្ធិមនុស្សคลายคลายសេរីភាពคลายคลายសូមឲ្យបងប្អូនបានសុខបានសบายសូមឲ្យបងប្អូនបានចម្រុងបានចម្រើនសូមឲ្យបងប្អូនបានកសាងប្រទេសជាតិនិងកសាងគ្រួសារសូមបងប្អូនបានសុខបានសบายហើយបងប្អូនណាដែលពេញចិត្តនឹងស្ដាប់ប្រសាសន៍សម្ដេចសូមអញ្ជើញទៅស្ដាប់ប្រសាសន៍សម្ដេចចុះសូមអរគុណទៀតសូមជម្រាបលា